lain ta bong ni oh oh mau internet ini ke internet oh ni ni okey okey ជនដែលកំពុងតែតាមដានចក្តីសុំតែគ្រប់គ្នាចំណាយតែនេះគឺតាមការជួបបបីគេបានដឹងត្រឹមតែអ្វីដែលខាងទាំងបីដួងដែលបានសម្ដែងក្នុងភាពយន្តដែលមានចំណងជើងថាកញ្ចក់សុភមង្គលទីឡាអូទីចក្តីសុខដែលគ្រប់គ្នាចំណាយសុខតែអ្នកស្ទីបារម្ភខ្ញុំជួបបបីគេបានដឹងត្រឹមតែអ្វីដែលគេបានធ្វើតែប៉ុណ្ណឹងដឹងធំជាងគេណាគេស្លាប់ណាស់ខ្ញុំខ្ញុំដឹងថាខ្ញុំបងចេះនិយាយលេងច្រើនតាគាត់ចេះថាគាត់ជាជាក្តីសុខតែគ្រប់គ្នាចំណាយសុខចាចាថាអ្នកស្ទីបារម្ភខ្ញុំជួបបបីគេបានដឹងត្រឹមតែអ្វីដែលគេបានធ្វើតែសមមកថាមកអត់ទេមកវិញចាំតាមពីអ្នកណាអ្វីខ្ញុំប្រាថ្នាក្តីសុំមិនថឹងក្នុងចាបងអូខេចាសូមអញ្ញាគោរពនឹងជំរាបសួរប្រិមត្តទូរទស្សនិកជនផងដែរខ្ញុំសាឌីចាគឺនេះគឺមានវត្តមានពិសេសតែយើងមាននៅកិច្ចសម្ភារយ៉ាងពិសេសមួយរៀបរៀងនេះខ្ញុំទៅនឹងតារាក៏ដូចជាតួអង្គសម្ដែងសំខាន់សំខាន់នៅក្នុងភាពយន្តដែលមានចំណងជើងថាកញ្ចក់សុភមង្គលចាលោកអ្នកប្រកាសជាបានឬ content ដែលមានឈ្មោះថាភាពយន្តជីវិតដែលភាពយន្តជីវិតផងដែរក៏បានធ្វើការផលិតចានៅភាពយន្តជាច្រើនដែលរឿងទី1នេះគឺមានចំណងជើងថារឿងមុំចារឿងទី2បន្ទាប់ពីរឿង
ឹងមាំនេះគឺមានចំណងជើងថាកញ្ចក់សុភមង្គលចាដែលឃើញថាមានការគ្រប់គ្រងខ្លាំងមែនទែនពីបងប្អូនចាគ្រប់ជាន់ថ្នាក់ក៏ដូចជាទាំងផ្ទៃប្រទេសផ្ទាល់តែនោះនៅសារតែគាត់ដឹងហើយថាសម្រាប់ភាពយន្តពីខាងសាស្ត្រាហ្វៀមគឺគាត់បានផលិតនៅភាពយន្តដែលបានឆ្លប់នឹងចាំងអំពីជីវិតពិតរបស់បងប្អូននារីនារីចាជាពិសេសនោះគឺតែងតែប៉ះពាល់ទៅដល់អារម្មណ៍របស់ពួកគាត់ផងដែរចាហើយសម្រាប់រឿងដែលមានចំណងជើងថាកញ្ចក់សុភមង្គលក៏នឹងធ្វើការចាក់ផ្សាយក្នុងថ្ងៃនេះផ្ទាល់តែម្ដងនៅវេលាម៉ោងចា8ដល់ម៉ោង9យប់ចានៅលើកញ្ចក់ទ្រូទូបាយវ៉ាន់ TV ចាបញ្ជាក់ម្ដងទៀតណាសម្រាប់ការចាក់ផ្សាយនឹងគឺចាក់ផ្សាយតែមួយសប្ដាហ៍តែម្ដងទេចាអញ្ចឹងមិនសិនជាបងប្អូនក៏ខកខានទស្សនាថ្ងៃនេះគឺក៏ប្រកាសជាអត់បានទស្សនានៃភាពយន្តដ៏ល្អខ្ចោះមួយនេះនោះទេចាហើយសម្រាប់លក្ខណៈពិសេសចានៃភាពយន្តចាជីវិតនឹងខ្សែភាពយន្តតន្ត្រីទៀតគឺដោយសារតែខ្សែភាពយន្តផ្សេងៗគឺគាត់បានឆ្លប់បញ្ចាំងអំពីភាពកងស្នេហារៀងយូរចាហើយយើងមើលទៅរាប់ខែឯណោះប៉ុន្តែសម្រាប់ភាពយន្តជីវិតគឺជាភាពយន្តខ្នាតខ្លីចាឆ្លប់បញ្ចាំងអំពីជីវិតពិតរបស់បងបងប្អូនមិត្តមិត្តនារីនិងជីវិតពិតរបស់ក្រុមគ្រួសារនីមួយនៅក្នុងសង្គមមួយផ្ទាល់តែម្ដងហើយក៏អមមាននៅសារបង្កប់ទៅកាន់បងប្អូនទាំងអស់គ្នាផងដែរដោយយើងអត់បានប្រាប់បងប្អូនមុនទេប៉ុន្តែយើងបាយបំលែងទៅជាការសម្ដែងនៅភាពយន្តផងដែរចាថ្ងៃនេះគឺនាងខ្ញុំថ្ងៃនេះគឺមកតេណាត់តួទាំង3នាក់ផ្ទាល់តែម្ដងចាមិនមែនមកតែម្នាក់ឯងទេដោយសារតែថ្ងៃនេះគឺមានវត្តមានពិសេសសម្រាប់តួអង្គសម្ដែងសំខាន់សំខាន់នៅក្នុងភាពយន្តដែលមានចំណងជើងថាកញ្ចក់សុភមង្គលចាឥឡូវនេះដើម្បីកុំឲ្យខាតពេលយូរជួបជាមួយនឹងពួកគាត់ទាំងអស់គ្នាចាជំរាបសួរជំរាបសួរចាបានជួបផ្ទាល់ហើយចាជាមួយនឹងតួអង្គចាតែគាត់បានធ្វើការសម្ដែងនៅក្នុងខ្សែភាពយន្តកញ្ចក់សុភមង្គលគឺតួអង្គឯស្រីគឺជាវត្តមានរបស់កញ្ញានីមនីនីចាតួអង្គប្រុសគឺវត្តមានរបស់លោកបូរ៉ានិងគេហៅថាតួអង្គទី3ទី3បងចង់គេទី3ចាស្ដាប់ទី3ណាចាពីជូលីផងដែរចារវល់ទេជាមួយកម្មវិធីសិល្បៈចាពីកញ្ញានីមនីផ្ទាល់តែម្ដងចាសម្រាប់បងតោះចាគឺធម្មតាធម្មតាចាតែខាងនេះគឺមានតែប៉ុណ្្នឹងឯងមានតែប៉ុណ្្នឹងឯងចាពីចឹងគឺឃើញបងនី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 គាត់សម្ដែងនៅក្នុងភាពយន្តរបៀបជាទឹកភ្នែកចាចាតែសម្ដែងជាភាពយន្តការឆ្នាំម្ដងដែរអូដូចជាធ្លាប់ដែរបងណោះអូចាដូចជាធ្លាប់ដែរតែបើទឹកភ្នែកគឺញឹកជាងចាទឹកភ្នែកញឹកញឹកតែម្ដងចាអត់ហើយឡើយយំពេកយំពេកប៉ុន្តែអត់អីទៅសម្ដែងមកគឺបងអូនគាត់ស្គាល់បងតាមរយៈអាការសម្ដែងជាតួអង្គរបៀបថាទីទឹកភ្នែកឆ្លូតដែរអញ្ចឹងចាចាចំណែកបងបារាវិញចាមួយយប់នេះលោកបងដែរទៅទេលោកបងទាំងការងារសិល្បៈហើយនឹងបងអូស៊ីផងអូចាលោកលើឥឡូវថាគាត់លបលតួអង្គខតួខតួពីមុនចាខ្ញុំលើចិត្តមកលឺលឺលឺហៀងមកនឹងដែរចាឥឡូវនេះពេលដល់ជិះទៅក្រៅនឹងជឿសួរថាបងទៅចូលឥឡូវបងឯងលេងតែតួអញ្ចឹងចឹងចាតួអញ្ចឹងចឹងតួល្មិចមិនបងចង់តែតួអញ្ចឹងចឹងចាបងគេបានមើលអាសាយើងនៅវងលេងហ្នឹងគឺលក្ខណៈថាមានប្រពន្ធហើយក្បត់ប្រពន្ធទៅក្រៅទៅអីចឹងអូគេហៅថាតួប្រុសព្រៀនចាស្រីមិនល្អប៉ុន្តែតែមិនមែនបងថ្ងៃនេះគឺក្នុងស្រីអូហងថ្ងៃអូតាបជាហងថ្ងៃបងលើថាដូចជារស៊ីផងហើយមើលថែកូនផងដែរចាអូអត់សូវចេះនិយាយទេបងមួយមួយចាតែចំណែកឯជូលីវិញម្ដងចាឥឡូវនេះគឺលវលច្រើនទេលវលច្រើនតាបងចាពីច្រើនគឺសម្ដែងភាពយន្តគឺជាតួអង្គអ្វីដែរតួអង្គកាចឆ្នះកាចឆ្នះតែម្ដងចាពួកមុខស៊ីតែប៉ុណ្្នឹងអូតែនៅខាងក្រៅភាពយន្តហ្នឹងគឺជាចរិតបែបហ្នឹងដែរទេអូយនៅក្រៅស្លូតអូស្លូតគួរឲ្យស្រឡាញ់ទៀតតែកំមឹបមាត់គេស្នោជូលីស្លូតមែនស្លូតមកណា
ាទៅធ្វើការមួយកោះក៏ស្លូតមែនហើយខ្ញុំតែប៉ុណ្្នឹងឯងអូតែប៉ុណ្្នឹងទេដាក់តួអង្គក្នុងសាច់រឿងវិញក្រៅពីខុសគ្នាខុសគ្នាចាសំខាន់ច្រើនទៅបងវិញចាបើសិនជាខុសគ្នាមិនក៏សំដែងត្រូវតួឡងតាមពិតប្រហែលជាអាចមានស្គីលខ្លះស្ដៀងទៅនេះហ្នឹងហើយមិនចឹងមិនចឹងចាមកទឹកមកទឹកមកទឹកមកគាត់ចានិយាយគឺដោយសារតែអានេះគឺជាគេហៅថាអ្នកដឹកនាំរឿងគាត់បានផ្លាស់ប្ដូរតួអង្គទៅប្រកបចាដែលគាត់ខាងក្រៅជាតួអង្គមួយដែលស្លូតបូតទៅជាតួអង្គមួយដែលស័កសមទៅនឹងសាច់ភាពយន្តផងដែរឥឡូវនេះសម្រាប់ fan ទាំងអស់គ្នាចាដែលគាត់ដែរជាកំពុងតែទស្សនាជាមួយនឹង video online មួយនេះបើសិនជាគាត់ចង់ធ្វើការសាកសួរសំណួរទៅកាន់តួអង្គទាំង3របស់យើងដែលគាត់បានធ្វើការសម្ដែងនៅក្នុងភាពយន្តដែលមានចំណងជើងថាកញ្ចក់សុភមង្គលអាចធ្វើការឆ្លើយសួរបានចាតាមរយៈវីដេអូ online របស់យើងមួយនេះនេះខ្ញុំនឹងធ្វើការជ្រើសរើសនៅសំណួរណាដែលមើលទៅល្អហើយចាក់ដោតចាហើយនឹងធ្វើការសួរដល់ពួកកបតតតតតែម្ដងចាឥឡូវនេះគឺខ្ញុំក៏មានជាមួយនឹងសំណួរទី1សួរទៅកាន់បងអានៀតផងដែរចាតើបងមានអរគុណណាស់ហើយនៅពេលដែលបានចូលរួមសម្ដែងដែលជាតួអង្គស្រីចាតួអង្គភរិយាហូបទឹកភ្នែកហូបនេះគឺយុទ្ធកញ្ចក់សុភមង្គលនេះតតតែម្ដងចាបងសម្រាប់បងផ្ទាល់ចាអ្នកដែលតួអង្គសំខាន់ហ្មងចាតួឯកស្រីហ្មងគឺខ្លួនឯងហ្នឹងឯងចាមិនចឹងបងពួកឯងមកគួរទ្វារផ្ទះបងហ្នឹងហើយចាបងទៀតគាត់ឲ្យខ្ញុំបានមើលទៀលលោះហើយនិយាយថាអូអត់បានទេទៅជួបបងនេះសិនចាទៀលលោះគឺសាហាវកប់ស្រីមកសួរសំណួរចាមកសួរបងផ្ទាល់តែម្ដងចាអឺបាទនិយាយពីអារម្មណ៍ពិតរបស់ខ្ញុំចាដែលសម្ដែងនៅក្នុងតួអង្គស្រីចាតួឯកប្រពន្ធដើមចាអឺបាទនិយាយទៅតែនេះប្រកាសជាស្គាល់បងហើយស្គាល់ចាប្រាទឹកភ្នែកចាបើទស្សនិកជនក៏ប្រកាសជាគាត់ដាក់ងារខ្ញុំថាជាដាទឹកភ្នែកចាសួរថាសบายចិត្តអត់នៅពេលដាក់សម្ដែងតួអង្គនេះគឺសบายចិត្តសบายចិត្តវិញចាចាហេតុអីបានសบายចិត្តទេពួកដាសានៅពេលដែលខ្ញុំបានសម្ដែងនៅក្នុងតួអង្គនេះចាបងគឺពេលខ្លះយើងដឹងមិនមែនយកដឹងយើងដើរនៅក្នុងសង្គមមួយនេះយើងប្រកាសជាដឹងអំពីរឿងរបស់ជីវិតរបស់អ្នកណាមួយក្នុងគ្រួសាររបស់អ្នកណាមួយយ៉ាងម៉េចចា៎នេះក៏មានសុភមង្គលអត់អ្នកនោះក៏អត់សុភមង្គលហើយសាច់រឿងមួយនេះបាននិយាយទៅអ្នកដឹងគឺគាត់ទៅសេចាក់ដោតចាក់ដោតមែនតើចាក់ដោតត្រង់ថាខ្ញុំធ្លាប់ស្គាល់ពីសង្គមគ្រួសារមួយហ្នឹងដែរអូចាចាដល់ពេលយើងដឹងអញ្ចឹងទៅយកដឹងថាតើភាពលំបាករបស់មនុស្សស្រីហ្នឹងយ៉ាងម៉េចគាត់យ៉ាងម៉េចទេចាដល់ពេលដែរដែលខ្ញុំបានសម្ដែងក្នុងតួអង្គនេះគឺខ្ញុំបានដឹងថាតើជីវិតពេលដែលគាត់រងសម្ពាធហ្នឹងគឺគាត់មានការលំបាកយ៉ាងម៉េចខ្លះចាក្រមច្រើនចានេះគឺជាចំណុចមួយទូទៅយកមែនតែបានយកមកដាក់នៅក្នុងអ្នកសរសេរសាច់រឿងក៏បានយកមកក្នុងនេះចាមិនទាំងអស់ទេចាប៉ុន្តែនៅពេលដែលខ្ញុំបានសម្ដែងនៅក្នុងសាច់រឿងនេះគឺខ្ញុំដឹងថាភាពຕົកសោភាពលំបាករបស់មនុស្សស្រីនៅពេលដែលស្វាមីគាត់មានប្រពន្ធចាខ្ញុំចង់គឺលោកអ្នកបានមកចាហើយអ្វីដែលសំខាន់ចាទី2របស់ខ្ញុំគឺជាសារមួយចាជួយទៅដល់បងបងមិត្តស្រីមួយចំនួនអ្នកខ្លះគាត់មានភាពខ្លាហានចាគាត់មានសិទ្ធិនៅក្នុងការដោះស្រាយបញ្ហាជីវិតរបស់គាត់ជាមួយនឹងគ្រួសារចាប្តីដៃគូរបស់គាត់ណាចាចាប៉ុន្តែអ្នកខ្លះគាត់អត់ដឹងថាដំណោះស្រាយនោះយ៉ាងម៉េចវិញអញ្ចឹងមានតែការសម្ដែងរបស់ខ្ញុំក្នុងសាច់រឿងនេះគឺជាសារមួយដល់ចាធម៌មែនតើគឺជាកញ្ចក់មួយដែលបង្ហាញជូនទៅដល់គាត់ថាតើបាទគូជារឿងដំណោះស្រាយបែបណានៅក្នុងជីវិតរបស់គាត់ចាអញ្ចឹងនៅចុងក្រោយគាត់អាចដឹងហើយពីដំណោះស្រាយក្នុងសាច់រឿងនេះតែយើងនិយាយរួមទៅនៅថាមានចំណុចដូចគ្នាចាចាគឺចាប់ដូចគ្នាអញ្ចឹងគាត់អាចរកផ្លូវដោះស្រាយរបស់គាត់បានហើយជាការប៉ុតដំណោះស្រាយគឺនឹងធ្វើការចាក់បញ្ចាំងនៅយប់នឹងផ្ទាល់តែម្ដងចានៅវេលាម៉ោង8ដល់ម៉ោង9យប់នៅលើកញ្ចក់ទូរទស្សន៍របស់យន TV ចាបងបរាមមិនខ្វល់អីនិយាយឆ្លោតសំណួរបងឡើងអោនចុះរហូតអញ្ចឹងអត់ទេបងអត់អីអត់អីក្លោបងស្ពឹកមុខអីអញ្ចឹងណា
អត់តន់តអត់តន់អត់តន់លឿននិយាយទេអត់ទេអូលឿននិយាយដែរចាតាមរយៈ trailer ដែលខ្ញុំបានធ្វើការទស្សនាហ្នឹងខ្ញុំចាប់បានត្រង់មក clear ចាដែលបងនិយាយគាត់បាននិយាយថាអីគេមនុស្សប្រុសតតែក្បត់តើគេហៅថាជាមនុស្សប្រុសចាកន្លែងមួយគ្នាហ្នឹងតើបងគិតយ៉ាងម៉េចដែរយល់យល់យ៉ាងណាដែរសម្រាប់ពាក្យមួយគ្នាហ្នឹងអឺអាហ្នឹងសម្រាប់អារម្មណ៍បងហ្មងចាចាចាបើនិយាយទៅជុំកន្លែងហ្នឹងគឺប្រពន្ធហ្នឹងក៏សួរប្តីតាក់តងទៅនឹងការដាក់សំណងម៉ៃនៅក្នុងចាញៀនខ្ញុំឃើញផូស្ទ័រហ្នឹងហើយគឺចង់ជួបបងឯងមែនតែម្ដងតាមខ្លួនហ្មងចាអានឹងខ្ញុំអានឹងអារម្មណ៍ពិតរបស់ខ្ញុំហ្មងតែតែឃើញគាត់ដាក់តាមខ្លួនហើយយើងសួរគាត់ថាអានឹងអីចាថាអ្នកស្គាល់ទេចាអត់ស្គាល់ទេអញ្ចឹងគាត់ថាមួយទៀតអាពាក្យដែលអានឯងនិយាយថាចាមនុស្សប្រុសតតែក្បត់ក្បត់តើគេហៅថាជាមនុស្សប្រុសពេញលក្ខណៈចាអានេះគឺជាសំណួរចាក់ដោតចាក់ដោតមែនតើដោយសារបើសិនជាខ្ញុំតួអង្គស្រីនៅក្នុងសាច់រឿងហើយបើជួបជីវិតតហ្មងក៏ខ្ញុំកាំងដឹងនិយាយថាមិនណាចាព្រោះតាមធម្មតាមនុស្សប្រុសម្នាក់ហ្នឹងក៏គាត់ត្រូវនិយាយថាអូយបងសុំទោសចាបងធ្វើអញ្ចឹងបងសុំទោសឬក៏គាត់មានហេតុផលអីមួយលើកមកយើងហ្នឹងជាការប៉ាត់បងតែតែគាត់និយាយមកគឺគាត់មានភាពអនុលើខ្លួនគាត់គាត់និយាយថាគាត់ជាមនុស្សប្រុសគាត់ចាចាគាត់ថាបើប្រុសខុសបានស្រីស្រឡាញ់ចាចាអូក៏ស្ដោយអើចាំមិនសោចាំមកអត់តអត់តដល់ទេបងតដល់នឹងសោតិចទៀតចាចាអូបន្តមកទៀតចាតកតងតំណងថាមនុស្សផងតតខូចមែនតាមពិតចាអឺមនុស្សផងមួយចំនួនខ្លះគឺគាត់គិតចឹងមែនចាចាមួយចំនួនទូចណាមួយចំនួនទូចចាគាត់គិតថាអឺតតែអញ្ចឹងមិនថាតែមនុស្សផងពេញលក្ខណៈប៉ុន្តែគាត់ដឹងថាទំហំចិត្តរបស់ប្រពន្ធចាមនុស្សស្រីគឺគាត់ឈឺចាប់កម្រិតណាស់នៅពេលដែលនឹងសម្ដីពាក្យមនុស្សដែលខ្លួនឯងស្រឡាញ់មនុស្សដែលធ្លាប់អោបប្រសើរមនុស្សដែលធ្លាប់យកចិត្តទុកដាក់នឹងធ្លាប់សន្យាមួយយើងតាំងពីដំបូងមកប៉ុន្តែពាក្យបែបហ្នឹងចាគឺឈឺចាប់ខ្លាំងណាស់អញ្ចឹងក្នុងសាច់រឿងមួយនេះនៅពេលដែលមនុស្សខ្លួនគាត់បានធ្លាប់មានបញ្ហាជីវិតបែបហ្នឹងគាត់ធ្លាប់និយាយពាក្យទាំងអស់ហ្នឹងទៅកាន់មនុស្សជាទីស្រឡាញ់របស់គាត់គាត់និយាយអារម្មណ៍របស់មនុស្សស្រីថាឈឺចាប់បបិនណានៅពេលដែលមនុស្សដែលខ្លួនឯងស្រឡាញ់និយាយពាក្យបែបនេះចាជាការប៉ះឈឺឈឺទៅហៅអីនិយាយអត់បានបើនិយាយទៅឈឺអ៊ូលសម្រាប់បងនិយាយពេលនេះក៏ចង់ហត់ទៅខ្លួនចង់យោចាយោដល់ពួកឃើញបងនិយាយទៅផ្នែកពេញក្រុមផ្នែកតែម្ដងអរេបងនិយាយទៅហាច់ផ្នែកតែអត់ទេចាគឺចាក់ដោតមែនតែម្ដងសម្រាប់ពាក្យមកឃ្លាថាមនុស្សប្រុសតើតែក្បត់បង្គេហៅថាជាមនុស្សប្រុសហើយត្រង់ថាប្រពន្ធក៏បានកាន់សមណាម៉ៃចាសំពើគឺហើយខ្លួនហ្នឹងតែមិនអញ្ចឹងហ៎ចាគឺត្រង់ចំណុចហ្នឹងគឺនាងខ្ញុំបានមើលហើយប្រកបជាចង់ដឹងថាតើអារម្មណ៍របស់ភរិយានៅពេលដែលកាន់សមណាម៉ៃហើយសួរដោយបែបហ្នឹងអារម្មណ៍យើងឈឺខ្លាំងណាស់ដោយយកក្បត់មកចាក់អញ្ចឹងបងនៅពាក្យមកឃ្លាមួយទៀតតែតិចតែប្រដែងចេះខូចបញ្ញត្តិចឹងនិយាយថាភ័យខ្លួនអូមានពាក្យមួយម៉ាត់ហ្នឹងទៀតចាចាចាអូកពូស្គាល់មកតែប៉ុន្តែយើងនេះខ្ញុំធ្លាប់មានអ្នកជំនាញខ្លួនមានចឹងដែរអញ្ចឹងដល់ពេលយើងអូការប៉ិតគឺគេនិយាយចឹងមែនចាការប៉ិតគឺគេបានបោះពាក្យសម្ដីចឹងចឹងមែនតែមួយចំនួនទូចហ្នឹងយកបាននិយាយទៅកាន់អ្នកផ្សេងព្រោះអ្នកខ្លះគាត់ស្រឡាញ់ប្រពន្ធស្រឡាញ់គ្រួសារគាត់ចឹងមែនចាប៉ុន្តែអ្នកខ្លះគឺគាត់បានបង្ហាញមកគឺគាត់ថាតោះតែអញ្ចឹងគាត់ជាមនុស្សអស់គាត់មានតាទស្សនៈរបស់គាត់រៀងរៀងខ្លួនមកគាត់អញ្ចឹងចាអញ្ចឹងបានធ្វើឲ្យបរោះពីច្រើនគឺគាត់ខូចចាស្ដារតែគាត់ប្រកាន់នៅទស្សនៈមួយនេះចាកាមេរ៉ាមែនញញុំដែរត្រូវរឿងចាអរគុណច្រើនហើយនេះខ្ញុំក៏បានចូលទៅកាន់ page សាស្ត្រាមើលហើយនេះខ្ញុំបានឃើញ poster មួយដែល poster ហ្នឹងគឺឃើញថាបងប្អូនក៏មានការ share ច្រើនមែនតែម្ដងហើយ comment ហើយ comment ជាទូទៅច្រើនទៀតផងដែរចាចឹងនឹងថាជា poster អ្វីតោះទៅមើលទាំងអស់គ្នាចា
ចានេះគឺជាត្រង់ចាប្លង់ដែលកញ្ញានីមីនិតក៏បានបើកទ្វារមកផ្ទះឃើញចាតួប្រុសចាគឺនៅលើក្រែជាមួយនឹងនារីផ្សេងម្នាក់ទៀតបងមករ៉ាឃើញដល់ទាំងខាងបងមករ៉ាខ្ញុំធំចឹងមកអត់ទេបងចាំខ្ញុំចាប់បានខ្ញុំចាប់បានកន្លែងហ្នឹងខ្ញុំចាំចានេះខ្ញុំគាត់សម្គាល់ទាំងគេលើទឹកមុខរបស់ចាចាអញ្ជើញអញ្ជើញញ៉ាំសិនណាបងចាបងសិនហ្នឹងអត់អីបងមកអានខមមិននឹងលេងគេជេរបងច្រើនណាស់ចាចង់សួរថាកន្លែងហ្នឹងបងអារម្មណ៍ពេលហ្នឹងបងអារម្មណ៍ប្រហែលអារម្មណ៍ដែរហើយទឹកមុខលើខាងបងស្រីក៏បានប្រាប់ថាទឹកលេងទឹកមុខច្រើនត្រង់ចំណុចលើបងសួរសាឌីវិញចាចាពេលដែលបានទ្វារមកឃើញប្តីចាលើជាមួយមនុស្សស្រីមួយនៅលើខែក្នុងផ្ទះយើងទៀតហើយដៃយើងជួសរោមទៀតពេលនោះមានអារម្មណ៍មិនទេបងជួសរោមទៀតចាចាចេញពីប៉ែតអូខ្ញុំស្មានតែបងកាន់ដងអូជួសរោមជីវិតតាមទូរស័ព្ទហ្មងអីអូចាចាហើយមែនតែនតែម្ដងបងប្អូនទាំងអស់គ្នាអាចចូលមើលបានណាសាផូស្ទ័រមួយនេះគឺចាក់ដល់ខ្លាំងមែនតែនចាបាទសម្រាប់នេះខ្ញុំបាទអារម្មណ៍ខឹងហ្មងចង់គប់មកសរោមទៅឯងតែបើថាអារម្មណ៍មួយទៀតនៅស្រឡាញ់គេគឺខ្ញុំគិតថាអាចជាអួសិនណាវាថាជាអួនអួសិនដល់ដឹងថាត្រូវផ្ពុំមិនតទៀតដោយសារតែមនុស្សយើងស្រឡាញ់តែអោបអ្នកផ្សេងហើយកំពុងតែយើងកំពុងតែឈឺហើយធ្វើឲ្យយើងខកចិត្តរងថ្ងៃបែបនេះចាចឹងសម្រាប់បងនេះផ្ទាល់ចាអាចប្រាប់នេះខ្ញុំបានទេថាបើសិនជាបងជាតួអង្គស្រីក្នុងរឿងនេះតើបងនឹងធ្វើយ៉ាងណាហើយបើសិនជាបងជាកញ្ញានេះមាននេះផ្ទាល់បងជួបបាត់នោះបងនឹងធ្វើជាកញ្ញាធ្វើជាយ៉ាងណាអញ្ចឹងមានន័យថាបងប្រាប់នេះខ្ញុំពីអារម្មណ៍ពីរបស់បងចាជាតួអង្គឈ្មោះបងស្កែកែវមួយហើយនឹងកញ្ញានេះពីនិតមួយឥឡូវនេះនិតមួយណាចាចានេះនិតពីពីរទៀតអូមែនពីរទៀតពីរនោះមិនមិញទៅបងបាទជាខ្ទង់4 5ឆ្នាំមុនគឺដៃសរោមនោះគប់ទៅហើយអូ4 5ឆ្នាំមុនដៃគប់ទៅហើយកំពុងរកអគីភ័យហ្នឹងក៏ទៅដែរអូសហើណាចាចាតែឥឡូវអត់ទេអូឥឡូវបងតែបើភាពជាក់ស្ដែងហ្មងចាបងបើយើងចិត្តតែនិយាយចង់បានឯកំហឹងរបស់យើងចាប៉ុន្តែភាពជាក់ស្ដែងហ្មងសម្រាប់មនុស្សស្រីពេលដែលឃើញបែបនេះតើខ្ញុំជឿថាសូម្បីតែនាងខ្ញុំតើខ្លួនឯងចាមិនក៏អាចអត់និយាយបានដែរញាក់ចាញ់ស្ទត់អារម្មណ៍សិនឲ្យពេលនោះអត់ដឹងថាត្រូវធ្វើមិនចាពួកនេះលើតែហើយដល់ថ្នាក់ចាហ៊ានឃើញគ្រប់សពបែបយ៉ាងហើយគាត់នៅយកអ្នកស្រីហ្នឹងមកអីនៅលើផ្ទះទៀតចាដល់ពេលអញ្ចឹងសូម្បីខ្ញុំញាក់ចាញ់ដែរគៀងមកគៀងពេលនោះពួកនេះមនុស្សយើងអោបនឹងខ្លួនគាត់ធ្វើអញ្ចឹងហើយចាចាកន្លែងហិចកន្លែងហ្នឹងគឺកន្លែងដែលយើងគេងទៀតចាចាហើយគឺកយោស្រីផ្សេងមកចាចាអូសាហាវខ្លាំងណាស់គេហៅមកបងប្រុសចង់ឃើញការសម្ដែងរបស់ពួកខ្ញុំចង់ឃើញចាប់បងចង់ឃើញមែនតើព្រោះអីឃើញត្រឡឡៃហ្នឹងគឺដូចបងនៀតយំផងញឹមផងហើយខ្ញុំឡើងអូ my god បងប៉ាកែមែនតើកន្លែងត្រង់ចំណុចហ្នឹងចង់ឲ្យបងគេហៅថាសម្ដែងតបតលចាឥឡូវហ្នឹងអញតិចនៅលើ3នាក់ហ្មងឯងជូលីអាចរៀងតបគាត់តិចទៅអូខេចាឡៃហ្នឹងគឺលើថាជូលីប៉ាកែខ្លាំងដែរចាលើកែសំខាន់ផលគេទៀតអូចាចាសុំជួយបងឥឡូវគឺបោះទៀបមកបាក់ទៀបចាអញ្ចឹងហ្នឹងហើយអលបុកតាតែបងប្រាយដូចញ៉ែបងប្រាយបងតាមហាយេថាថាបងមកគាត់នៅមកគាត់នោះបន្ទុកចឹងណាហើយចាលឿនពេកហឹកគាត់នៅតរតែបងប្រាយគៀងស្បឹកបដាបដាចាបាទចាឥឡូវបើគ្នាណាចាថាបងនៅខាងចុះចាអាចចាប់មុខបងនេះបានមួយកន្លែងបកាណាមួយហោះចា1 2 3ចូលគាត់ហើយយកឯកសារឲ្យគាត់ទេហើយជួយអ្នកខាងនោះពេលណា
បងនៅសិនចាអូនចុះទៅក្រោមធ្វើបបឲ្យបងញ៉ាំសិនអូយយំហើយប្លាក់មកស្គាល់ទៅវាប៉ុណ្ណឹងអូយំចង់យំតាមគាត់អូយប៉កែមែនតែម្ដងបងអារម្មណ៍ពេលដែរបងពេលហ្នឹងអារម្មណ៍គួរប៉ុណ្ណាទៅអាចប្រាប់ពុំទឹកចិត្តបានទេតាមពិតបើនិយាយពេលហ្នឹងទៅខ្ញុំជឿជាក់ដាក់អារម្មណ៍ទៅតួអង្គហ្នឹងចាខ្ញុំគិតថាសម្រាប់លឺស្រីគាត់ប្របាក់ទៅយកនៅពេលដែលបើគ្រាមកឃើញប្តីខ្លួនឯងនឹងជាមួយនឹងស្រីផ្សេងសំខាន់គឺលក្ខណៈថាបែបសាសនាខ្លួនខ្លាំងមែនតើចាហើយខ្ញុំគិតថាមនុស្សស្រីម្នាក់ហ្នឹងគាត់ត្រង់ខ្លាំងណាខ្ញុំជឿថាត្រននឹងដើម្បីសុភមង្គលមួយប្តីចាចាបិទគាត់សុខចិត្តអត់យល់មកប្តីតែគាត់បិទទ្វារមកបងគាត់ស្រែកយំម្នាក់ឯងចាអញ្ចឹងខ្ញុំគិតថាសម្រាប់មនុស្សស្រីមនុស្សប្រុសឯងគាត់ដូចយល់ដូចបងកែបរាចាចាចាសុំគាត់សុំកដាស់តិចមកបងអីគាត់ជាអ្នកដែលខូចខូចដូចគាត់ហ្នឹងចាចាបងរឿងនេះគឺនឹងបង្ហាញថាតើប្រពន្ធរបស់គាត់ចាយំកន្លែងណាខ្លះកលុកកលៀតណាខ្លះបបាក់ចិត្តមិនខ្លះអត់ហ៊ានបង្ហាញឲ្យប្តីឃើញអត់ហ៊ានបង្ហាញកូនឃើញទេដើម្បីអីឲ្យប្តីនឹងគ្រួសារខ្លួនឯងនឹងមានសុភមង្គលចាចាសង្កេតទប់គ្រប់សពបែបយ៉ាងទាំងអស់អញ្ចឹងមកគេដាក់ថាស្ត្រីគឺជាមេដាពិភពលោកគឺមិនខុសទេចាជាការប៉ັດបងឈឺចាប់មែនតែម្ដងចាខ្ញុំយល់អារម្មណ៍នៅស្រីម្នាក់ហ្នឹងពេលហ្នឹងគឺខ្ញុំសំដែងអស់មែនតើចាឃើញបងក៏មានអារម្មណ៍ចឹងដែរទឹកភ្នែកយំផងហើយរបៀបពាក្យមិននិយាយថាចឹងឥឡូវខ្ញុំទៅក្រុមដាំបងបងដាំបងប្តីមែនដាំទៀតហើយសំខាន់ឃើញប្តីឬបែបហ្នឹងហើយនឹងមានតាំងអារម្មណ៍ធ្វើបានទៀតចាសរសើរមែនតើមានណាបាត់វាមកស្រីយំចាចាឈឺចាប់មែនតើម្ដងនេះបាត់កន្លែងហ្នឹងសង្កាត់ទីចាំកាត់ទៅមកពេលដែលការសរុបមកបើតាមគិតដែរប្រហែលជាក្នុងចិត្តហ្នឹងគិតថាមកដល់ផ្ទះពេលដែលខ្លួនឯងឈឺហ្នឹងមានប្តីមើលថែអញ្ចឹងណាបើគឺបន្ទប់មកឃើញបែបនេះគេទៅហើយប្តីសួរមិនដឹងថាណាអីចឹងតែវាទៅជារឿងបច្ចៈតែបើគឺមកពឹបឃើញប្តីកំពុងអោបមិនស្អីផ្សេងទៅទៅខ្ញុំជឿថាប្រកបជាពិបាកទូអារម្មណ៍ជឿថាអញ្ចឹងមែនប៉ុន្តែនេះដោយសារតែយើងនិយាយការសម្ដែងអញ្ចឹងយើងនិយាយថាផ្នែកមួយឲ្យត្រូវតាអ្នកដឹកដែលគាត់បានដាក់មកបងខ្លាចប៉ុន្តែយើងអត់អត់មានសិទ្ធិថាចាត្រូវកែសិទ្ធិឬក៏ត្រូវបន្ថែមបន្ថយយ៉ាងម៉េចយីចាឈឺចាប់ឈុតក្រោយហ្នឹងគឺពិបាកខ្លាំងមែនទែនចាពិបាកបើសិនជាប្រពន្ធដែលអត់មានឈឺអីនៅក្នុងខ្លួនអាហ្នឹងថាអាចគឺថាយើងមានកម្លាំងទប់ទល់ប៉ុន្តែនេះបាក់កាន់សេរ៉ូមហ៎បងគាត់ឈឺគាត់កាន់សេរ៉ូមមកទៀតតែស្អាប់មកដល់ជួបបាក់អឺមួយប្តីអញ្ចឹងចាបបាក់ខ្លាំងគៀងហ្មងហើយដល់ថ្នាក់គាត់ហ៊ានគាត់អាចកែសាច់រឿងហ្នឹងទៅជាគាត់មិនខឹងប្តីហើយគាត់ទៅតាមប្រព័ន្ធប្តីញ៉ាំទៀតជាការប៉ັດហ្នឹងគឺជាមួយដែលគាត់ស្អាងចាចាសំខាន់គឺបែរទៅជាការមើលថែប្តីទៅវិញចាថាតាមប្រព័ន្ធឲ្យប្តីពិសារហើយបែរជាគាត់ហ្នឹងកំពុងតែអារម្មណ៍ណាយំផងចង់ញុំតិចចង់អីតិចគឺពេលហ្នឹងវល់អស់ហើយវាវល់អស់តែម្ដងមកស្រាយវាតែក្នុងរឿងទេចាចានៅខាងនៅបង្ហាញឲ្យគាត់នឹងបង្ហាញដូចជាកញ្ចក់មួយបង្ហាញឲ្យប្តីចាសុភមង្គលចាទាំងអស់បានទស្សនាចាចាចាអញ្ចឹងក៏អត់នៅមានសំណួរជាបន្តទៀតមកយើងឃើញហើយថាសម្រាប់ញ៉ាំនេះមានយើងចង់ទៅផ្ទះណៃហូមកភ្លាមតែម្ដងចិត្តអាសាតែគាត់ប្រកាសដាក់អារម្មណ៍ខ្លាំងមែនទែនទៅលើតួអង្គនេះមួយនេះមួយដែលគាត់បានធ្វើការសម្ដែងផងដែរសម្រាប់សំណួរជាបន្តចាគឺយើងឃើញហើយថាសម្រាប់ trailer នៃភាពយន្តនេះក៏បានធ្វើការបញ្ចេញជា trailer បដាហើយនឹងខ្ញុំចាប់ចំណុចមួយទៀតដែលបងដូចជាពេលហ្នឹងបងទៅផ្សារ
ហើយមានគ្មានស្រីម្នាក់សួរថាបងមិនក៏បងឯងនៅក្នុង Facebook ឃើញ Speed ម៉ែឃើញអីម៉ែតើបងគិតថាពេលហ្នឹងបងមានអារម្មណ៍យ៉ាងណានៅពេលដែលមានគេសួរបងបាត់បែបហ្នឹងតែជីវិតពិតបងអត់មានសេចក្តីសុខទេតែតែឈ្លោះគ្នាមួយស្វាមីអីអញ្ចឹងណាហ្នឹងជាបញ្ហាចោតដែលមិនស្អីមិនចង់បានចាចាអាហ្នឹងគឺជាបញ្ហាមួយនៅក្នុងសង្គមទូចមួយចាអ្នកគ្រួសារទូចមួយដែលគាត់មានបញ្ហាបែបនេះសួរថាមនុស្សស្រីហើយនឹងមនុស្សប្រុសដែលជាស្វាមីភរិយាគាត់ចង់បានសុភមង្គលបែបណាអ្នកខ្លះទាំងពីរអ្នកប្រដៅប្រពន្ធគាត់គឺគាត់ចង់បង្ហាញទៅលើសសហ្នឹងចាលើបណ្ដាញសង្គមអ៊ីនធឺណិតនៅពេលដែលគេទៅដាល់តាមកណាគេដឹងថាអូប្រដៅអ្នកឯងស្រឡាញ់ណាប្រពន្ធអ្នកឯងគ្នាឃើញទិញនេះទិញនោះអីឲ្យអញ្ចឹងចាបងអូខេពីរអ្នកប្រដៅប្រពន្ធគាត់ក៏សប្បាយចិត្តប៉ុន្តែគ្រួសារមួយចំនួនទូចទៀតក៏អត់សប្បាយចិត្តទេចុះការប្តីគ្រាន់តែផុសថតរូបស្វីតហើយគាត់ទៅបាត់ចាសំបីតែបាយទឹកដែលគាត់រៀបជូនក៏គាត់អត់សារចាហើយសួរថាដៃគូចាំដៃជំនួសស្រីនោះគាត់ទទួលយកបានអត់ចាដូចនៅក្នុងសាច់រឿងនេះចាំមើលស្រីម្នាក់ហ្នឹងគឺគាត់អត់ចង់បានសុភមង្គលបែបហ្នឹងឯងគាត់ចង់បានសុភមង្គលដែលពិតប្រាកដពិតប្រាកដអត់ចង់បង្ហាញទៅលើសង្គមមួយហ្នឹងឯងចាអត់ចង់ឲ្យគេមកតសើតែខ្លួនឯងអត់ទទួលបានទេចាចាចង់បានបំផុតគឺជីវិតដៃគូប្តីប្រពន្ធមានសុភមង្គលពិតប្រាកដជាការពិតចាគេរសារអូយប្តីអ្នកឯងស្រឡាញ់អ្នកឯងចាតែនៅក្នុងផ្ទះប្តីអត់ស្រឡាញ់ផងប្តីដល់ពេលក៏ក្តៅផងហ្នឹងប្តីក៏មានស្រីប្តីក៏អត់សារបាយគាត់អត់ទទួលនៅអ្វីដែលយើងកំពុងតែធ្វើជូនគាត់ទេគឺអត់ទាំងអស់ចាចាសំបីតាទិញស្បែកជើងក៏គាត់អត់ទិញឲ្យយើងផងហ្នឹងគាត់គ្រាន់តែបង្ហាញថានេះខ្ញុំទិញឲ្យប្រពន្ធខ្ញុំហ៎ចាគឺអត់ទេអូអានឹងឧទាហរណ៍ចាភាពយន្តនេះចាប់ដោតមែនតើម្ដងចាបើនិយាយទៅគឺសុភមង្គលគាត់តែជាការបង្ហាញនៅលើសូសហ្នឹងឯងសង្គម Facebook គេបានតែជីវិតពិតគឺអត់មានសុភមង្គលបានធ្វើទៅជាពាក្យតែអត់មានអត្ថន័យក្នុងហ្នឹងចាចាសូថាមានសុភមង្គលអត់អត់ទេចាបងចាពុំនោះស្អីយើងធ្វើការបាត់ប្រកាសធ្វើការស្រឡាញ់ពិតប្រកាសធ្វើការក្តីស្រឡាញ់ដែលចេញពីបេះដូងពិតប្រកាសមិនមែនជាការសម្ដែងចាចាចានេះគឺជាគេហៅថាអារម្មណ៍ពិតរបស់នារីមួយចំនួនធំគឺគាត់តែចង់បាននូវសុភមង្គលដែលពិតប្រកាសចេញពីចិត្តស្វាមីមិនមែនត្រឹមតែបង្ហាញនៅក្នុងបណ្ដាញសង្គមអ៊ីនធឺណិតអីមួយចំនួនទេចាដោយសារតែយើងដឹងហើយថាពេលខ្លះវិញគ្រាន់តែជួបមុខភរិយាសេហ្វីឲ្យទៅធ្វើការបាត់សេហ្វីឲ្យនៅទៅអប់ផ្សេងផ្សេងចាអញ្ចឹងគឺនេះគឺជាការឆ្លងបញ្ចាំងអំពីជីវិតពិតផងដែរហើយជាមួយនឹងពីយន្តមួយនេះគឺប្រកាសជាបងបងនារីគាត់ហូតទឹកភ្នែកមិនស្ទើរទេបងបងនារីដែលគាត់ជួបបញ្ហាចាគាត់ជួបបញ្ហាស្បែកតែនាងខ្ញុំអត់ខ្ញុំត្រូវការយំតាមគាត់ដែរដោយសារតែគាត់ចាក់ដោតមែនតើបញ្ហាអញ្ចឹងគាត់មានសុភមង្គលរបស់គាត់ទៅចាតែគាត់អាចមើលឲ្យគាត់សគួរគាត់សគួរគីឡូគីឡូគីឡូស្វាមីរៀងខ្លាំងអញ្ចឹងទៅគាត់សគួររៀងចាក់កំហុសអីអញ្ចឹងណាប្រែប្រួលចាការស្ទឹកប្រែប្រួលតាមគេហៅថាស្ថានភាពបច្ចុប្បន្នដែរខែនេះទៅជួបខែក្តៅបាយជីមានតិចមានបាយទៅទុំវិញអញ្ចឹងអរគុណច្រើននឹងមានសំណួរសួរកញ្ញានីមានលិទ្ធិបន្តចាដោយសារតែនេះខ្ញុំគេហៅថាពាក្យស្លោកមួយដែលគេតែនិយាយថាជំនាញផ្ទះអ្នកណារមែងភ្លឺផ្ទះនោះតើសម្រាប់កញ្ញាផ្ទាល់តើកញ្ញាគិតទៅមិនដែរជាមួយនឹងអត្តន័យមួយឃ្លានេះចាបើនិយាយទៅក៏ដូចពាក្យមុនអត់ខំពីឃ្លាមុនទេចាចាគ្នាសួរថាតើមនុស្សពីរនាក់គាត់ចង់បានអីចាគាត់ចង់បានសុភមង្គលពិតប្រាកដនៅក្នុងគ្រួសារឬក៏គាត់ចង់បង្ហាញអំពីស្រឡាញ់គ្នាលើសង្គមមួយនេះចាចាដូចខ្ញុំនិយាយដដែលចឹងគ្រួសារមកគូខ្លះគាត់សុបាយចិត្តគាត់បង្ហាញនៅលើអស់ហ្នឹងគឺគាត់សុបាយចិត្តហើយគាត់ពិតជាមានសុភមង្គលមែនចាប៉ុន្តែគ្រួសារមួយចំនួនគឺដូចដែលយើងបានឆ្លុះបញ្ចាំងនៅក្នុងកញ្ចក់សុភមង្គលនេះអញ្ចឹងចាបងចាប៉ុន្តែគាត់សុបាយចិត្តនៅបែរគាត់បានបង្ហាញជូនទៅដល់សង្គមតែប្រពន្ធគាត់អត់សុបាយចិត្តទេ
ពលរដ្ឋទទួលបានសុភមង្គលចាចាហើយសួរថាហ្នឹងជាគៀមភ្លឺផ្ទះណាគឺភ្លឺភ្លឺផ្ទះរបស់អ្នកនោះចាគឺគឺប៉ັດប្រកបមែនតាមប៉ັດទុកសាររបស់មនុស្សសេម្នាក់ហ្នឹងណាគឺដូចពាក្យស្លោកហ្នឹងអញ្ចឹងគឺមានទំហំធំធេងខ្លាំងណាដែលយើងអាចបោះស្ទងបានចាមានទំហំធំធេងដែលមិនអាចកាច់ថ្លៃបានដោយសារគាត់ចង់បានឲ្យមនុស្សគាត់គាត់ស្រឡាញ់ហ្នឹងថ្នាក់ថ្នមគាត់ផ្ដោតវាស្រឡាញ់របស់គាត់ដោយដែលគាត់បានបង្ហាញទៅលើសង្គម Facebook ហ្នឹងអញ្ចឹងចាចាគាត់អាចចង់បានការសម្ដែងទាំងអស់នោះទេចាមនុស្សយើងត្រូវការរស់នៅអ្វីដែលពិតប្រាកដមួយជីវិតចាដើរលើផ្លូវតែមួយមួយជីវិតចាតែមួយថ្ងៃទេចាដូចគេនិយាយថាការដំបងស្រឡាញ់គ្នាលោកលអឺណាអូនឯងធ្វើក៏ត្រូវចាហើយបងស្រឡាញ់ឯងអស់មួយជីវិតចាតែភ្នែកទេតែដល់ពេលការហើយការហើយចាមិនអត់តន់អីលើដើមការហាក់អត់តន់អីទៀតអូក៏ប្រាប់ថាអត់តន់អីទេបងតែអ្នកខ្លះក៏ការក៏មានសុភមង្គលរបស់គាត់មែនចាគាត់តែយើងបានឆ្លងអញ្ចឹងទៅមួយជ្រុងទូចចាមួយជ្រុងទូចដែលគាត់បញ្ហាបែបនេះជាការពិតចាអញ្ចឹងសម្រាប់បងបងបងបរិយាកាសខូចខូចគឺអាចចូលទស្សនាបានចាជាមួយនឹងសាច់រឿងកញ្ចក់សុភមង្គលនេះតិចថាអស់ហេតុឲ្យប្រពន្ធមើលបើទទួលចោលទេចាជួនកាលអ្នកខ្លះក៏ខូចគាត់ឲ្យមើលមែនណាចាអូគាត់ក៏ឲ្យមើលឲ្យដឹងឲ្យដឹងថាអូនេះលើអញ្ចឹងអញ្ចឹងមែនណាអូនឯងកុំតាមដានបងទេចាអរគុណច្រើនចានេះគឺជាគេហៅថាចម្លើយប៉ិតចារបស់កញ្ញានីមានតែគាត់បានធ្វើការសម្ដែងនៅក្នុងភាពយន្តមានចំណងជើងថាកញ្ចក់សុភមង្គលចាបានបង្ហាញអំពីចម្លើយដែលចាក់ដោតទៅកាន់បងបងដែលគាត់កំពុងទៅទស្សនាជាមួយនឹងវីដេអូ online នេះផងដែរសំណួរចុងក្រោយចាចង់សួរទៅក្នុងនាមបងដែលជាស្រីផងដែរចាថាបងគិតថាតើប្រពន្ធបានជួបនឹងបរិសបែបដូចជាបងបរានៅក្នុងភាពយន្តហ្នឹងណាតើគាត់នឹងមានអារម្មណ៍យ៉ាងណាដែរហើយតើប្រពន្ធនឹងគឺគួរតែបន្តទៀតឬក៏គួរតែបញ្ចប់ធំនឹងចាសម្រាប់អរគុណសម្រាប់ចំពោះសំណួរមួយនេះចាបងចាអានោះសម្រាប់នឹងខ្ញុំផ្ទាល់ក៏អត់អាចបកស្រាយបានដែរគាត់តែមានអារម្មណ៍ថាអានោះត្រូវសួរខាងដៃគូគាត់វិញចាខាងស្រីតើគាត់ជ្រើសរើសយកផ្លូវមួយណាចាបងបើសិនជាគាត់ថាគាត់នឹងស្រឡាញ់នឹងអមអ្នកនឹងគាត់អាចអង្គុយវែកញែកជាមួយនឹងដៃគូរបស់គាត់បានចាជាមួយនឹងស្វាមីថាតើបើអាចជួបបន្តបែបនេះបើអាចធ្វើបែបនេះយ៉ាងម៉េចតើបើសិនជាយើងមានដំណោះស្រាយជាមួយគាត់ហើយក៏អត់ព្រមទទួលយកទៀតចាហ្នឹងគាត់គាត់មានសិទ្ធនៅក្នុងការជ្រើសរើសយកផ្លូវមួយណាចានេះហើយដែលជាសារមួយដ៏ល្អមែនតើក្នុងរឿងកញ្ចក់សុភមង្គលសម្រាប់បងបោះស្ដីមួយចំនួនខ្លះគាត់មានទុកលំបាកខ្លាំងណាគាត់មានបញ្ហាខ្លាំងណាដល់តែគាត់អាចនិយាយប្រាប់បានទេអ្នកនៅជុំវិញគាត់អាចនិយាយប្រាប់បានដែរលោកដល់គាត់ជ្រើសរើសផ្លូវមួយទៅឆ្ងាយទៅបាត់តែម្ដងចាគឺគាត់ទៅឆ្ងាយលេងត្រឡប់មកវិញហ្មងពួកគាត់គាត់ថាគាត់មានសម្ពាធខ្លាំងគាត់អាចនិយាយទៅប្រាប់ជួងកាលអ្នកខ្លះគាត់មានសម្ពាធពីគ្រួសារខាងពុកម្ដាយទៀតចាតែផលចុងក្រោយមានគាត់ស្រឡាញ់ជ្រើសរើសបែរគេធ្វើចឹងដាក់គាត់ចាចាអញ្ចឹងគាត់អាចនិយាយទៅអ្នកណាបាននេះអញ្ចឹងគាត់តែមានជ្រើសរើសផ្លូវមួយចាអ្នកគាត់គាត់អាចឈានដល់ថាត្រូវទៅឆ្ងាយចាអ្នកខ្លះគាត់អត់ទេគាត់មានសិទ្ធិក្នុងការជ្រើសរើសផ្លូវរបស់គាត់ដោយគាត់មានដំណោះស្រាយថាតើគាត់គួរតែវិញញាក់ជាមួយប្តីរបស់គាត់បើវិញញាក់ហើយសម្រាប់របស់គាត់នៅទទួលយកអត់បានទៀតគាត់ត្រូវជ្រើសរើសផ្លូវយ៉ាងម៉េចចាចាគឺមាននៅក្នុងរឿងកញ្ចក់សុភមង្គលនេះគឺជាសារមួយសម្រាប់ឲ្យបងបងស្រីមួយចំនួនធំចាចាគឺគាត់មានដំណោះស្រាយក្នុងជីវិតជ្រើសរើសផ្លូវដែលល្អអាចបន្តទៅសេចក្តីសុខរបស់គាត់គាត់មិនអាចជុំក្នុងនេះបានទេព្រោះគាត់មិនអាចបិទសិទ្ធនៅក្នុងផ្ទះដែលគ្មានសុភមង្គលនៅជាមួយមនុស្សដែលមិនបានប្រដៅសុភមង្គលយើងពិតប្រាកដទេជាការពិតចាចាគាត់ត្រូវតែមានសិទ្ធជ្រើសរើសផ្លូវបន្តជីវិតរបស់គាត់ឲ្យមានសុភមង្គលនិងរកផ្លូវដែលព្រះស្ថានជានេះជាការពិតចាចាអញ្ចឹងជីវិតមនុស្សយើងកុំចង់និយាយថាគ
គុំគិតតែមកកន្លែងគុំគិតតែមកផ្លូវយឹមមានផ្លូវតាច្រើនទៀតចាចាអញ្ចឹងដូចក្នុងរឿងហ្នឹងចាលទ្ធផលចុងក្រោយគឺមានក្នុងសាច់រឿងយប់ហ្នឹងចាយប់ហ្នឹងចាគឺយប់តែមិនដល់ទេចាចឹងកុំឲ្យខកខានណានៅលើកញ្ចក់ទូរទស្សន៍បាយ័ន TV ចាគឺកញ្ចក់សុភមង្គលចាដែលយើងនឹងធ្វើការប្រាប់ពីចម្លើយថាតើនារីរបស់យើងគួរតែធ្វើបែបណាដើម្បីឲ្យជីវិតកាន់តែប្រសើរឡើងឬក៏ពេលបានជួបស្វាមីអញ្ចឹងតើគួរតែបន្តឬក៏ត្រូវបញ្ចប់ពេលនឹងផ្ទាល់តែម្ដងចាឥឡូវនេះគឺយើងបានដឹងអំពីចម្លើយពីខាងភរិយាចាគឺតតែម្ដងឥឡូវនេះយើងមកបារម្ភទៅកាន់គេហៅថាទូពិសេសចាអ្នកផ្ដើមរឿងបើសិនជាអត់មានគាត់ទេរឿងហ្នឹងក៏អត់អត់ចាអត់មានបញ្ហាដែរចាគឺបងបារម្ភក៏តែម្ដងចាសូមសួរថាហើយបែបណាជាបងជឿរើសសំដែងជាតួអង្គគេហៅថាបរិសុទ្ធបែបហ្នឹងនៅក្នុងរឿងសុភមង្គលរឿងចក្រសុភមង្គលចាតើតើវាមានលក្ខណៈពិសេសអ្វីខ្លះសម្រាប់បងផងដែរតាមពិតទៅពីដងពេលដែលខាងក្រុមការងារប្រខំមកបងហ្នឹងគឺបងសួរថាសាច់យើងនិយាយមិនហើយរឿងពេលគាត់អត់ដឹងថាសាច់យើងនិយាយអញ្ចឹងពីដងមកអៀនដែរអូបងអៀនពួកថានិយាយវាវាវាថារបៀបដូចថាបើហាញថាវាខុសពីអ្វីដែលយើងនៅខាងក្រៅចាចារឿងមួយទៀតបងគាត់ថាយើងនៅខាងក្រៅផ្សេងយើងជាការសំដែងផ្សេងចាចាបងនឹកឃើញថាបងចង់សំដែងសាច់យើងមួយដែលប្លែកដែលដែលអប់រំទៅដល់មនុស្សទូទៅចាវាសាច់យើងមកយើងមានន័យថាមានប្រពន្ធមានន័យឲ្យក៏គាត់ប្រពន្ធហើយប្រពន្ធនេះចឹងណាចានេះគាត់ថាជាការសំដែងនេះមិនមែនជារឿងប៉ិតមិនមែនជារឿងប៉ិតបងថាបងអាចសំដែងបានហើយនឹងបង្ហាញទៅដល់មនុស្សទូទៅឲ្យគាត់បានយល់ដឹងឲ្យបានជ្រាបពីរឿងថាតើយើងធ្វើបាបប្រពន្ធហ្នឹងវាមានទំហំប្រពន្ធណាហើយនៅពេលអ្នកខ្លះអាចមិនចេះផងពេលខ្លះមកថាផងហើយពួកនឹងការដើរលេងពួកនឹងការមានអីខាងក្រៅអញ្ចឹងណាចាមានស្រីខាងក្រៅថ្ងៃណាមួយដែលយើងបានធ្វើសាច់រឿងអញ្ចឹងចេញឡើងទៅគាត់អាចមើលទៅពេលគាត់អាចមើលឫចៃដល់ទៅគាត់អាចគាត់អាចនឹងគិតថានេះយើងធ្វើហ្នឹងឲ្យត្រង់ឈួលមែនចាហៀងភ្នាក់ខ្លួនបន្តិចចាយើងមែនអញ្ចឹងទៅថាយើងអាចនឹងភ្នាក់ខ្លួនបន្តិចអូចឹងពេលដែលអាចភ្នាក់ខ្លួនហ្នឹងក៏ប្រហែលជាអាចគាត់ហ្នឹងងាកមកមើលថែប្រពន្ធងាកមកលោកចាចាបងនិយាយថាបងក៏ប្រងសំដែងនឹងសាច់គ្រឿងទៅវិញមុនសម្រាប់ចិត្តពលគិតវែងគិតវែងឆ្ងាយពួកឆ្ងាយខ្លាំងខ្ញុំគិតពេលហ្នឹងនិយាយបានមកបែកគិតអត់ទេគាត់ខ្ញុំគិតគឺយើងគិតប្រើរយៈពេលមួយដែលថាយើងគិតមកល្មមមិនសោះអញ្ចឹងរយៈពេលមួយវាមិនមែនថាយើងគិតអីយូរថ្ងៃយូរអីទេចាគាត់ថាយើងគិតមកពេលល្មមថាយើងក៏ប្រងអូខេថតហ្នឹងណាចា៎ព្រោះតែយើងមើលឃើញពីលទ្ធផលមើលឃើញពីអត្ថប្រយោជន៍ចា៎បើកាលណាគឺនៅយើងបានចេញទៅហើយគឺអត្ថប្រយោជន៍គឺមានច្រើនដូចយើងបានចែករំលែកទៅដល់មនុស្សទូទៅទីបានដឹងចា៎បានដឹងអំពីទីពិតនៃបរិយាបណ្ដាទីពិតនៃមនុស្សផងពីច្រើនព្រោះថាមនុស្សមានល្អមានមិនល្អមានល្អមានមិនល្អមានខូចមានខូចតិចតិចចាខូចបំពំតែបំពំពេលចាំខូចខូចបំពំរត់ដល់ខូចធំធំចាតែពេលចាំបានទៅមិនខូចធំធំដល់ពេលអត់ចាំបានខូចបំពំចាហើយសម្រាប់បងបារាផ្ទាល់នៅខាងក្រៅចរិតបងដូចខ្លួនរឿងអត់ទេអត់ដូចអត់ទេណោះនៅខាងក្រៅយ៉ាងម៉េចដូចមកអត់ទេអញ្ចឹងទៅអត់ទេអត់ដូចមកចាខាងក្រៅគឺស្លូតអូស្លូតនិយាយល្អអូដែលមានតែសាច់ខ្លួនឯងនេះពូពូព
េលឥឡូវយើងត្រូវនិយាយខ្លួនឯងសិនយើងទៅសើខ្លួនឯងសិនហើយចាំអ្នកនៅខាងក្រៅគាត់មើលមកថាបងល្អប៉ុណ្ណាប៉ុណ្ណឹងគេថាពេលខ្លះឃើញខូចទួចអីជួយលាក់ជួយអីផងប៉ុន្តែឥឡូវអត់ទេឥឡូវបងឈប់ហើយឥឡូវនិយាយខ្លួនឯងខ្លួនឯងមកឈប់ហើយមិនមានន័យថាមុនមុនចឹងមិនថាល្អពេលនោះយូរយូរអីយោយោអញយោតែយោជិះមែនអត់ទេពេលមុនធ្លាប់ពីការយើងធ្លាប់សំដែងអីចឹងចឹងណាដូចខ្លួនចឹងណាមិនមែនយើងពិតអីចាក់ដោតអីអូពេលមុនសំដែងហ៎ចាសំដែងដូចគ្នាទៅអូនចឹងសំដែងហ៎បងណាសំដែងណារឿងយើងទំចប់រឿងភ្លើងហ៎ណាអូចាឃើញឃើញនិយាយថ្ងៃសំដែងទេគាត់និយាយពីការសំដែងការសំដែងទេបងគាត់ថាបងចឹងណាគាត់ទៀតបងល្អទេបងល្អទេអូចាបងយានច្រើនពេលតែសំដែងអៀនអូមែនអៀនធម្មតាអៀនខ្លាំងមកណែអៀនខ្លាំងមកអៀនមកសើមិនទេចាបបលេងឆាយឆាយពីគាត់ចាលោកអៀនមកអូជូលីហ្នឹងអូមិនចាំបងនិយាយថាសាយយើងហ្នឹងយើងពៀនឈុតឆាកអោបនេះថាជុំយើងនេះអោបមែនតើអីមែនតើអញ្ចឹងណាអោបពីអត់ឲ្យមានតាគាត់មានអីខាងគេក៏សួរថាបងនិយាយទៅខ្លាចចូលមើលវីដេអូឡាញទៅមែនគាត់មើលអីក៏មើលបងហ្នឹងចាបងធ្លាប់មានគេសួរថាគេថាបងពេលដែលងាយធន់ថាមែនតើអោបមែនតើហ្នឹងចាហ្នឹងហើយមែនតើទៅស្មានគេកាត់តនិយាយអញ្ចឹងចាហ្នឹងកាត់តមិនអូនណាចេះកាត់តអូមកមកដល់យ៉ាងខ្លៃឥឡូវនេះលសាយយើងទៅរៀនខាងក្រៅចានិយាយមកខាងក្រៅយើងគេចិត្តកាត់តអូនអ្នកណាអីឈ្នះកាត់តយើងអត់អាចនិយាយចឹងទេនិយាយទៅមកម៉ាំងចាយកពាក្យភាសាខាងក្រៅថក់ថប់ម្នាក់អ្នកណាភាសាសរសេរណាមិញអាណានេះភាសាមាត់សំទោសបងបណ្ដានេះជាពុនខាងក្រៅចាចិត្តបងបារាគាត់ជាប្រដល់ល្អគាត់ណាខូននេះក្នុងភាពយន្តតែប៉ុណ្ណោះចាសំណួរជាបន្តខ្ញុំសួរថាតើបងបារាគាត់ទេថាព្រោះថ្ងៃហ្នឹងនឹងមានបរោះដែលមានចរិតដូចបលក្នុងរឿងចិត្តដែរបងក៏ថាមានមិនប្រាប់ខ្ញុំថាច្រើនជំនវិញខ្លួនហ្នឹងហើយឥឡូវបងឯងរាប់ឯងថាបានប្រហែល100%មកថាប្រហែលអាចលើស50%អូហូឃើញទេចាទីមួយអាចថាតាមរយៈដែលយើងស្គាល់មានអ្នកដែលយើងស្គាល់មកពីអីចឹងណាចាក៏ខូចដែរមិនគាត់ថាមិនថាលើស50%ហ្នឹងគាត់ខូចរបៀបអញ្ចឹងទាំងអស់ទេចាមានថាការខូចដូចជាការសម្ដែងរបស់យើងមានថាគាត់មកដល់ផ្ទះគាត់អាចទៅពីមួយប្រពន្ធហើយគាត់ចេញទៅក្រៅបាត់ចាហើយក៏តមានស្រីយើងទៅប៉ុន្តែបើសិនជាអ្នកដែលអាចថានៅខាងក្រៅធៀបពិតដែលថាយើងដឹងយើងស្គាល់គាត់មកផ្ទះដែរគាត់មកផ្ទះគាត់ញ៉ាំបាយមួយប្រពន្ធធម្មតាសេពីធម្មតាបងគាត់ចេញទៅក្រៅមិនស្រីគាត់ញ៉ាំបាយហើយអូគេស្រីដែរមានដែរចឹងថាហេតុផលផ្សេងគ្នាគេទិញមនុស្សប្រំ100លានហេតុផលតែម្ដងចាហេតុផលរហូតដោះសាររហូតចាបងខ្ញុំសួរឥឡូវសួរជំនួសតែចាចាបងជួយគាត់ហេតុអីបានអញ្ចឹងហេតុអីទៅតែមានអញ្ចឹងអានឹងគឺគេអូចឹងអានឹងគឺគេសួរអំងឯងគេសួរអំងចាអំងហ្នឹងអានឹងគេសួរអំងធ្វើអត់ទេពួកបងមកធ្វើបងដឹងដែរនេះឥឡូវមានថាប្រហែលជាហើយនិយាយផៃគាត់ធ្វើគាត់សុបាយអូសុបាយចិត្តចាចាតែអត់អាណិតភយាយំទៅទេពេលដែលធ្វើអញ្ចឹងបងមែនសម្រាប់ទស្សនៈបងតើបាទតើនិយាយទស្សនៈបងតើការសម្ដែងមកថាប្រហែលជាធ្វើអញ្ចឹងគឺអានិតភរិយាសម័យតាពេលដែលបងមើល script ដែលយើងត្រៀមថតតបូហ្នឹងគាត់មើល script ហើយបងមានអារម្មណ៍ថាដូចជាធ្វើបាបមនុស្សឯខ្លាំងធ្វើបាបខ្លាំងហ្នឹងហើយខ្លាំងវាហួសពីខ្លាំងដែរស្អាតបើសិនជាដូចបងនិយាយមិញហ្នឹងបើថាយើងមិនដល់ផ្ទះពេលដែលឃើញតែយាយគាត់ធ្វើបាយញ៉ាំអីហ្នឹងចាធម្មតាចាំយើងជិញទៅក្រៅអីលុយលាក់ទៅអាហ្នឹងវាមិនសឹកអីណាចាប៉ុន្តែនេះ
មកដល់ទេហើយមិនដល់ស្ប្រាក់អង្គុលឲ្យគាត់សម័យតែការញ៉ាំបាយជាមួយចានិយាយលេងគាត់ក៏អត់មានហើយចុះបើនៅក្រៅញ៉ាំឆ្អែតទេនឹងចាំចាឈួមមកហើយហូបតែឆ្ងាញ់ជាងចាខាងក្រៅអីឆ្ងាញ់ជាងអីអញ្ចឹងណាអូហ្វិសណូអូហ្វិសតែយើងគឺមកណាចាប់បានតាន់ប្រហែលដងណាបងរឿងហ្នឹងខ្ញុំយកអត់តោះប្រាប់ទេចាខ្ញុំនឹងមកទៅចាអរគុណចានេះគឺជាគេហៅថាចម្លើយពិតរបស់បងមរាដែលគាត់បានធ្វើការសម្ដែងនេះក្នុងទិដ្ឋភាពនោះផងដែរគាត់បាននិយាយថាបរោះដែលខូចគឺលើសពី 50% ចាដែលគាត់គេហៅថាគេហៅថានេះគឺជាមិនមែនជាធម្មជាតិរបស់មនុស្សប្រុសប៉ុន្តែគ្រាន់តែជាការសប្បាយរបស់គាត់អញ្ចឹងសូមឲ្យគាត់ទស្សនាជាមួយនឹងវីដេអូ live នេះហើយឲ្យគាត់គួរតែពិចារណាហើយឬភ្ញាក់ខ្លួនបន្តិចចាដោយសារតែភរិយានៅផ្ទះចាំបាយចាំអីយើងអញ្ចឹងទៅគួរតែទៅផ្ទះវិញមើលថែគាត់បានល្អផងដែរចាសំណួរជាបន្តនេះខ្ញុំចង់សួរទៅកាន់បងមរាដែលគាត់គឺបងគឺជាបរោះថារបស់ពេញលក្ខណៈផ្ទាល់តែម្ដងចានៅពេលដែលបងបានឮនៅពាក្យមួយឃ្លាដែលគេបាននិយាយថាប្រុសអីគាត់ទៅរកស្រីនៅក្រៅគឺមិនមែនជាការក្បត់ចិត្តសម្រាប់បងដែលជាបងបរានៅខាងក្រៅរឿងបងគិតយ៉ាងម៉េចហើយសម្រាប់បងដែលបងគឺជាតួអង្គសម្ដែងនៅក្នុងរឿងហ្នឹងតើហេតុអ្វីបងនិយាយពាក្យហ្នឹងទៅមូលហេតុបងគិតយ៉ាងម៉េចដែរអញ្ចឹងមានន័យថាសុំចម្លើយពីបាទពីចាឥឡូវខ្ញុំបងយកជាតួអង្គដែរនៅខាងក្រៅណាគឺជាបងផ្ទាល់ចាចាចាជាបងផ្ទាល់ពេលដែលនិយាយពីហ្នឹងបងគិតថាវាវាហ៊ូហត់គឺដូចជាអត់អត់សមមកលើសបងណាលើសលើសពលសាយយើងមិនអាចប្រាប់ថាយើងតតក្បត់បានបានជាមួយបងចាព្រោះបើសិនជាអញ្ចឹងមានន័យថាជុកបើសិនជាអានេះបងនិយាយមួយណាគាត់មកថាជុកបើសិនជាខាងប្រពន្ធគាត់និយាយអញ្ចឹងវិញបើគាត់ទៅមានអ្នកណាអានេះផ្សេងវិញអញ្ចឹងគឺមានអារម្មណ៍មិនយើងយើងឈឺអត់ចាអាហ្នឹងវាមិនខុសគ្នាព្រោះឫសាយមនុស្សផងមនុស្សស្រីយើងអីប្រពន្ធយើងមានណាមនុស្សដែលឲ្យតាមទ្រូងនេះជាការពិតអញ្ចឹងពេលដែលមនុស្សដែលយើងឲ្យតាមទ្រូងទៅមានអ្នកផ្សេងទៅទៅមានអ្នកផ្សេងហើយបើពាក្យសម្ដីថាតតាក្បត់បានគេថាជាមនុស្សប្រុសអញ្ចឹងចុះបើគាត់សួររបស់យើងវិញថាមនុស្សស្រីតតាចេះបត់បានថាតែមនុស្សស្រីអញ្ចឹងយើងប្របាក់ទៅគួរយកដូចគ្នាចាតែបងនៅខាងក្រៅបងគាត់ថាពាក្យហ្នឹងគឺអត់សមអត់សមអាចថានិយាយបានមួយទៀតបើសិនជាមនុស្សប្រុសដែលចង់ធ្វើអញ្ចឹងក៏ធ្វើចុះប៉ុន្តែកុំប្រើពាក្យសម្ដីធ្ងន់អញ្ចឹងតែថាបើសិនជាយើងហ៊ួសទៅមានមនុស្សស្រីនៅខាងក្រៅហើយយើងក៏គួរណាយើងប្រើពាក្យសម្ដីល្អឬក៏បែបឥឡូវបងប្រើពាក្យអីពាក្យអីគេវិញឧទាហរណ៍ឥឡូវឧទាហរណ៍ឧទាហរណ៍ចាឧទាហរណ៍អត់ដល់ដឹងគិតអត់ទាន់ចាញ់ចាប្រុសល្អគឺថាបងអត់មានន័យថាអត់បានគិតនឹងធ្វើអញ្ចឹងអត់មានកម្រោមធ្វើអញ្ចឹងធ្វើអញ្ចឹងប្របាក់មកពាក្យខ្ញុំនិយាយប៉ុន្តែគាត់ថានេះជាការផ្ដាំផ្ញើបបងមួយបើសិនជាមានមនុស្សដែលគាត់ធ្វើអញ្ចឹងមែនណាកុំឲ្យគាត់ប្រើពាក្យសម្ដីខ្លាំងជាមួយប្រពន្ធពេកឬក៏គួរតែលាក់ទុកឲ្យចិត្តតែម្ដងសឹងថាពេកខ្លះអាចថាចេះចាខ្លះគាត់ថាស៊ូឲ្យប្តីក្បត់ប៉ុន្តែអត់ចង់ឃើញក្នុងភ្នែកអូចាខ្ញុំចាំលឺពីដល់បងមកធ្លាប់លឺអញ្ចឹងណាពួកគេថាមានមនុស្សគាត់មិននិយាយគាត់ថាបើប្តីទៅខូចខូចទៅប៉ុន្តែកុំឲ្យគាត់តន់មិនឲ្យគាត់បានធ្វើទេអញ្ចឹងណាចាហ្នឹងហ្នឹងនិយាយអញ្ចឹងហើយបើសិនជាមនុស្សប្រុសយើងដល់ថ្នាក់បាទងាកមករឿងយើងវិញមិនត្រឹមតែក្បត់ទេហ៊ានប្រើសម្ដីថាតតក្បត់អញ្ចឹងបានហាបានហាចិត្តទៅជាមនុស្សប្រុសអញ្ចឹងគឺណាគឺវាជ្រុលជ្រុលចាតែមិនថានិយាយនេះគេវិញខ្លួនឯងល្អពេកតាំងពីបងក៏មិនណាស់ណាទៅគាត់ថាយើងមិនខ្មោចប្រចាំមួយប៉ុន្តែគាត់ថាយើងជាខ្លួនយើងគឺយើងអត់ធ្វើនៅរឿងណាដែលខុសឆ្គងទេតែគាត់ថាមិនមែនថាមនុស្សយើងអត់ដែរធ្លាប់មានកំហុសទេតែបងអាចថានិយាយសារដើមពេលដែលបងពេលមុនក៏យើងធ្លាប់មានកំហុសពេលដែលបងកាលពីអត់មានប្រពន្ធមួយចឹងណាហ្នឹងហើយចាកាលនៅវ័យ20ឆ្នាំជាងអាចថាពេលហ្នឹងគឺយើង
នៅក្មេងយើងដើរលេងច្រើនដែរពីចឹងពេលខ្លះវាអាចជាការនៅសុបាយសិនចង់សុបាយទៅលើចាចាគាត់ថាបងចង់អុំមកវិញមិនថាជាការសុំចាំមួយពេលដែលយើងមានប្រពន្ធមានកូនណាយើងអាយុយើងច្រើនហើយចាឈប់ទៅចាបរិសាយើងមិននៅក្មេងដូចទីមុនទីពីរហ្នឹងចាចុះបើសិនជាតួអង្គនៅក្នុងរឿងនោះតតតែម្ដងចាពេលនិយាយចឹងហើយមានអារម្មណ៍ថាកន្លែងលយឬក៏យ៉ាងមិនដែរបងគាត់ថាបើសិនជាសម្រាប់សាច់រឿងនៅក្នុងនឹងវិញតួអង្គដែលគាត់និយាយពាក្យហ្នឹងតែថាបងបាននិយាយពាក្យហ្នឹងចេញមកបងគាត់ថាពេលដែលនិយាយហ្នឹងគឺគាត់ថាខ្លួនឯងលយអស់ចាមចាគាត់ឬក៏មកប្រើហ្នឹងសិនទេឬក៏យ៉ាងមិនដែរដូចជាមិនឬមិនមកប្រើទេព្រោះដោយសាររឿងនេះធ្វើហើយធ្វើទៀតដល់ថ្នាក់មើលដូចគាត់ចឹងគឺនាំគាត់នៅ office ផងនៅទៀតអូ office ទៀតនៅ office ទៀតចឹងវាបែបយ៉ាងចឹងពេលខ្លះមែន office ហ្នឹងមិនអាចតតងទៅបានទេបានបានដូចគ្នាចឹងណាទៅជួបគាត់នៅ office អីណាណីចឹងណាមានហោហាច្រើនហើយពាក្យដែលសម្រាប់តួអង្គដែលនៅក្នុងសាច់រឿងដែលបាននិយាយពាក្យម៉ាត់ហ្នឹងថាបើមិនក្បត់គេមិនថាតាមពីផងហ្នឹងបើសិនជាតួអង្គហ្នឹងបងថាគឺគាត់និយាយទាំងលក្ខណៈលយលយឆាយគឺគាត់គឺគាត់មិនខ្វល់ថាពេលដែលនិយាយជាងទៅហ្នឹងខាងភរិយាគាត់ប្របាក់ប៉ុណ្ណាគឺគាត់ដឹងថានិយាយហើយគឺដឹងថានិយាយអត់មានខ្វល់មកចានិយាយគាត់អត់មានឲ្យតម្លៃមនុស្សនៅក្នុងផ្ទះជាការពិតចាងាយទៅគាត់សុបាយគាត់ថាខ្លួនឯងលយអស់ចាអីអញ្ចឹងទៅគាត់ជាអ្នករហគាត់ក៏ហៅលោចូលផ្ទះគាត់ហៅលោចូលផ្ទះចឹងឯងទៅផ្ទះអត់ខ្វល់ឯងធ្វើតែការងារឯងគាត់មកពាក់បងវិញខ្ញុំធ្វើអីក៏បានដែរគឺចាស់ផងដែរចាត្រូវបងណាថាគេមិនសេចក្ដីអូយបងបារម្ភចឹងណាគេចូលច្រឡំមែនមកថាគេញ៉ាំទៅទៅទៅអូបងជឿថាគឺនេះពេលដែលចាប់ប្រចាំងចេញទៅតើបើគាត់ជាមានទេបងពេលដែលចាប់ប្រចាំងចេញទៅបើគាត់ជាមានអ្នកជេរច្រើនណាស់សូម្បីតែគាត់ណាយើងចេញតែ trailer មកទីជាដើមដែរគេសុទ្ធតែពេលខ្លះអត់ជេរចង់ឈ្មោះថាជាបងអត់ជេរចង់ឈ្មោះថាជាត្រង់នោះទេគឺថាអានលើប្រុសអញ្ចឹងអាតាមនេះអានោះគឺអញ្ចឹងបងបាក់អានខមមិននឹងដែរបងអានបងអានចូលមើលតើអូបងចូលមើលដែរវាមិនជារឿងបងបងអត់អត់អាចដាក់ខ្លួនយើងក៏សុបាយចិត្តដែរចានៅពេលដែរបងប្អូនគាត់រងចាំមើលគាត់មើលគាត់ចូលអារម្មណ៍តាមចាចេះពេលដែលគាត់បានមើលឃើញទៅគាត់ថាអីរឿងនេះដូចរឿងរបស់គាត់ចាចឹងគាត់ចាំមើលគាត់គាត់មើលឃើញព្រមគាត់ជេរវាមកចាំអញ្ចឹងនិយាយទៅអ្នកជេរនេះគាត់មានខ្លួនអីប៉ះហើយថាគាត់អាចធ្លាប់ជួផងហើយគាត់គាត់ថាបើសិនជាមានរឿងចឹងគាត់នឹងចូលដូចខ្លួនដែរគាត់ថាអត់ទេចាប៉ះតែប៉ះតែទេហ្មងបើសិនជាមានរឿងចឹងក្នុងសង្គមមែនគឺគាត់ស្អប់ចឹងគាត់ជេរហ្មងអត់ជេរហ្មងគាត់ជេរទូទៅជេរទូទៅហ្មងអត់ខ្វល់ថាមនុស្សប្រុសជាទូអង្គបងឬក៏ជាអ្នកណាឬក៏ជារឿងអីគឺនឹងអាចជេរហ្មងអូចាចាចានេះគឺជាចម្លើយចានៃគេហៅថាទូអង្គនៅក្នុងភាពយន្តនឹងផងនិងទូអង្គនៅខាងក្រៅរឿងនោះផងដែរចាសម្រាប់បងបរាផ្ទាល់ដែលបងគិតយ៉ាងមិនដែរនៅពេលដែលបរោះជាស្វាមីបានធ្វើឲ្យភរិយាគេហៅក្រមចិត្តរាល់ថ្ងៃមានស្រីមានអីអញ្ចឹងតើបរោះបបែបហ្នឹងគួរតែទទួលលទ្ធផលបែបណាវិញដើម្បីជាការអត់ផងនៅទូរបស់គាត់នេះបើតាមកំណត់បងបើសិនជាមានរឿងអញ្ចឹងមែនតាមពិតវាគួរតែបើលទ្ធផលដែលយើងគួរទទួលបាននៅពេលចុងក្រោយដើម្បីមនុស្សនឹងចេះភ្ញាក់ខ្លួនលុត្រាមានថាលទ្ធផលហ្នឹងគឺនេះក៏បងគិតដែរណាចាប្រពន្ធហ្នឹងគួរតែបើសិនជាប្តីអត់ការខ្លួនហ្នឹងគួរតែដើរចេញដើរចេញតែម្ដងលែងលះគ្នាឬក៏យ៉ាងម៉េចដែរបងថាជាការលែងលះហ្នឹងឯងព្រោះថាប្តីមិនព្រមងាកមកមើលថែប្រពន្ធវិញមិនព្រមឈប់មានស្រីចាអញ្ចឹងតែតោះហើយយើងគួរទទួលយកចឹងឲ្យប្តីទៅនឹងមួយស្រីវិញយើងលែងយ៉ាងមកប៉ុន្តែដូចលឿនណាស់ចង់ថាតមកតមកមិនសាំងស្ភមង្គលមុនក៏បាក់ខ្លាំងមិនតែបងចាប់មកផ្លែត
ប៉ុន្តែនេះវាដោយសារតែប្តីប្រពន្ធគាត់ប្របាក់នឹងរស់នៅជាមួយគ្នាហើយដូចជានៅក្នុងសាច់រឿងយើងតនេះតម្រងថាពុំមានឈុតមួយគឺដែលយើងមានការលេងដែរអូចា៎ហើយចឹងមានថាប្រមមថាគាត់មិនចេះថាគាត់យ៉ាងហ្នឹងគឺគាត់គិតតែអាចចង់ហ្នឹងចឹងមនុស្សយើងមិនមែនហ្នឹងមិនមែនថាគាត់ណាគិតឃើញមួយថ្ងៃឃើញមួយខែគិតបានមួយផ្លែក៏សម្រេចចិត្តថាលេងយ៉ាងឬក៏អីចា៎បងជឿថាប្រកបជាមានរឿងដាក់ដកនៅក្នុងចិត្តហ្នឹងគឺខ្លាំងខ្លាំងដល់ថាធំអត់បានបានទៅថាលេងយ៉ាងចា៎ពុកពៀលេងយ៉ាងមិនមែនជាគាត់និយាយមកចោលណាសាច់រឿងតាមពិតជីវិតមិនមែនតែមកផ្លែដូចយើងមកហាជាការពិតមកសាច់រឿងពេញគឺច្រើនច្រើនជាខ្លាំងណាស់ដល់មនុស្សម្នាក់ម្នាក់គឺច្រើនច្រើនពីមួយថ្ងៃទៅមួយថ្ងៃគឺមានអនុស្សាវរីយ៍មួយខ្លួនមួយគ្នាច្រើនចាគាត់ថានេះគឺជាសាច់រឿងមួយម៉ោងចាមួយម៉ោងអញ្ចឹងយើងអាចពេញទាំងអស់បាននេះប៉ុន្តែគាត់ថាយើងឆោះបញ្ចាំងកន្លែងចំណុចណាចំណុចណាអញ្ចឹងយកមកបង្ហាញជាការពិតចាចម្លើយគឺនៅយប់ហ្នឹងម៉ោង 8:09 គឺដឹងចម្លើយពិតទេថាគួរទៅធ្វើបែបណាចាចាអរគុណច្រើនឥឡូវនេះគឺយើងបានដឹងអំពីចម្លើយក៏ដូចជាអារម្មណ៍ពីតួអង្គឯងស្រីនិងតួអង្គឯងប្រុសផងដែរឥឡូវនេះយើងមកវាយអារម្មណ៍ទៅកាន់តួអង្គទី3ក៏តួអង្គសំខាន់ផងដែរបើមិនជាអត់មានគាត់ទេក៏ប្រែពលគេអត់ឈប់គ្នាដែរចាជូលីសួស្តីជូលីចាសួស្តីចាអញ្ចឹងសួស្តីជូលីមានអារម្មណ៍យ៉ាងណាដល់ពេលដែលបានចូលរួមសម្ដែងនៅក្នុងភាពយន្តទឹកចកសុភមង្គលមួយនេះហើយគេហៅថាជាតួអង្គទី3ចាដែលហៅថាមកវិច្ញាធ្វើឲ្យគេឈប់គ្នាហើយបើនិយាយពាក្យមួយទៀតគេហៅថាអីគេចង់ស្រីលួចស៊ីប្តីគេអូចាហៀងឈោតតិចណាកន្លែងហ្នឹងភាសាសាមញ្ញភាសាសាមញ្ញចាជូលីមានអារម្មណ៍យ៉ាងណាដែរចានៅពេលដែលមានសបាយជាទួលអញ្ចឹងនិយាយទៅមានអារម្មណ៍ថាអៀនខ្លួនឯងហ៎មកអៀនទៅវិញនិយាយទៅអត់ដែរជួបប្រទេសរឿងហ្នឹងណាដល់ពេលអញ្ចឹងចាខ្ញុំត្រូវធ្វើតាម script ត្រូវធ្វើតាមអីអញ្ចឹងខ្ញុំត្រូវសម្ដែងអូភ័យផងអរផងភ័យផងអរផងពិតគ្មានទេជូលីនិយាយខុសមិនបងបងភាពជាក់ស្ដែងមកអ្នកអង្គុយមើលអ្នកអៀនពិតប្រកាសបងបូរាណនេះលឺចឹងដែរអត់ទេបងពីគិតរហូតដល់ចូលសម្ដែងហើយសម្ដែងចាប់ហើយអៀនទៀតគាត់គិតហើយឥឡូវទៅសុភិនអ្នកអៀនទៀតមកអៀនទៀតសម្ដែងអ្នកអៀនទៀតអ្នកអៀនជុតខាងណាអត់ខាងណាបងខាងនោះគេទៅជុតនៅលើខែគេអោបងចាខាងនេះអត់សូវព្រួយបងបូរាណទៅចឹងហើយនិយាយទៅតាមតាមប៉ាខ្ញុំអត់ហ៊ានសម្ដែងច្រើនដងទេព្រោះតែចាមុននឹងខ្ញុំថតគាត់ជេរខ្ញុំហើយអញ្ចឹងខ្ញុំអូគាត់ជេរហើយអញ្ចឹងខ្ញុំហ៊ានថតច្រើនដងព្រោះតែអីខ្លាចខាតចាហើយខ្លាចយើងយប់ដែរយើងយប់ដែរយប់ដែរអញ្ចឹងខ្ញុំខំប្រឹងដាក់អារម្មណ៍ខ្លាំងមែនតើទាំងដែលខ្លួនឯងអត់ធ្លាប់ប្រព្រឹត្តរឿងហ្នឹងឬក៏របៀបធ្លាប់ជួបអារម្មណ៍បែបហ្នឹងចាអញ្ចឹងដល់ពេលទៅខ្ញុំខំធ្វើអារម្មណ៍អត់អៀនអត់អីតែវត្តក្នុងចិត្តអើយអៀនខ្លាំងរបៀបបងបងណាយើងហត់ដល់ពេលលេងបានម៉ាស៊ីនត្រូវទៅឈរនៅមុខម៉ាស៊ីនជាក់ក្តៅក្តៅក្តៅអីក្បែរយើងទៅណាខ្លួនក៏ភ័យគាត់ចាចាតែគាត់គាត់ជាបរិសុទ្ធដែរបើថាពេញលក្ខណៈចឹងធម្មមែនគាត់នៅចិត្តខ្ញុំឡើងញ័រខ្លួនហ្នឹងជូលីមានញ័រដែរខ្ញុំរបៀបអត់ហ៊ានញ័រអត់ហ៊ានអីដាក់អារម្មណ៍ចូលដាក់អារម្មណ៍ដល់ដេកតោក៏ថាឲ្យចាខ្លាចមួយទៀតគឺខ្លាចសម្ដែងអត់សមចាអញ្ចឹងសម្រាប់ជូលីផ្ទាល់យកយ៉ាងណាដែរនៅពេលដែលពាក្យមួយហាប់ស្រីលួចស៊ីប្តីគេនៅក្រោយខ្នងអញ្ចឹងតើសម្រាប់ជូលីផ្ទាល់គាត់ថាពាក្យមួយហ្នឹងគឺក៏ខុសស្ដាប់ដែរទេហើយថាយល់ថាបុគ្គលមែនហ្នឹងគឺជាបុគ្គលយ៉ាងម៉េចដែរខ្លាំងហើយគាត់ស្ដាប់ហើយបងខ្ញុំនិយាយថាពីបកគលម្នាក់ឈ្មោះសេលីនហ្នឹងគឺគាត់សេលីនអ្នកដែលក្លាហានមែនតើ
ហើយមិនក៏ចាំមករបស់គេចឹងឆ្ងល់ហើយនេះខ្ញុំអត់ដឹងណានេះឆ្ងល់ឆ្ងល់គាត់ហ៊ានឡើងដល់ផ្ទះគេហើយមកគេមួយប្តីគេទៅក្នុងផ្ទះគេហ្មងចាសំខាន់ហ៊ានខ្លាំងណាស់ហ៊ាននិយាយទៅលឹះហ្មងមកលឹះខ្លាំងខាងដៃសាហាថាបើកភ្លើងឲ្យដែរថាខាងដៃគាត់ហ៊ានខ្លាំងហានដែរចាលើគៀវទាំងអស់ស្គាល់ភរិយាស្គាល់អស់ហើយដែរស្គាល់ស្គាល់ទាំងអស់លេខានិយាយទៅស្គាល់ឲ្យធ្លាប់និយាយមួយទៀតថាគ្រួសារអ្នកនាងប៉ាជាមានសុភមង្គលខាងនេះអីចឹងណាមើលចៅផ្នែកគេមើលឲ្យទៅចាស្គាល់បានហ៊ានចាអូបងហេឲ្យដៃឲ្យបាត់ដៃឲ្យគេមកមកដែរនឹងពេលហ្នឹងហ្នឹងក្នុងសាច់យើងសាច់ជាពេលហ្នឹងដោយសារគាត់ថាប្រពន្ធអត់នៅផ្ទះទេប្រពន្ធគាត់ឈឺអញ្ចឹងដល់មកផ្ទះហើយអឺមិនសាច់យើងទេណាចាទៅពេលទៅក៏បងទៅមកផ្ទះទៅនឹងសាច់យើងវិញទៅឯងចាដឹកតាគេចៃដំមានអីប្រពន្ធមកអត់គេងពេលមកគេងផ្ទះវិញចាមកគេងផ្ទះអត់ទៅចាប្រពន្ធឆ្លាញ់ប្តីពេលយើងសាច់ដំបាយស្រាប់តែម្ដងបាក់អឺអញ្ចឹងស្វាមីពងអោបចាគេហៅថានារីម្នាក់ទៀតចាលេខាខ្លួនឯងទៀតលេខាអសូតតែអ្នកដតៃឆ្ងាយទៅចាជប់មករាល់ថ្ងៃទៀតអ្នកដតៃគេនិយាយដាំស្គាល់តាមពិតគឺចឹងឯងបើអ្នកដតៃគឺពិបាករហោដល់ពេលអ្នកនៅក្បែរដៃមកស្រួលទេចាបងបងបរោះចឹងម៉ែតាចាស់ស្អាតជាលេខាសិចស៊ីចាហើយទៅណាមកណាគេអត់ចាប់អារម្មណ៍ថើចាប់អារម្មណ៍ហើយគេអត់សង្ស័យហ្នឹងហើយផលផលទៅជួបជុំតាមលេខាហ្នឹងចាលេខាហ្នឹងចាអូខេដល់ចាំនេះគឺជាលបិចរបស់គាត់ចឹងបងបងនារីអាចអាចផលិតមើលបានចាចាអញ្ចឹងចង់ថងឲ្យត្រង់ចំណុចមួយដែលនេះខ្ញុំបានឃើញ poster របស់បងនារីក៏បានសម្ដែងដែរចាត្រង់ដែរបងនារីក៏បានបាក់ស្ទីមកឃើញជលីពងអោបនេះមួយបងបារាពេលហ្នឹងមានអារម្មណ៍ណាស់ដែរនៅពេលដែលជាតួអង្គនារីបាត់ក្នុងភាពយន្តហ្នឹងចាមានអារម្មណ៍ថាខ្លួនឯងដូចជាធម្មតាឬក៏ចង់ឈ្នះទៅកាន់តួប្រពន្ធតាមវាវិញដែរឬក៏យ៉ាងមិនដែរបើនិយាយពីតួអង្គសេលីនណាបងចាខ្ញុំមានអារម្មណ៍ថាខ្ញុំភ័យតាំងពីពេលខ្ញុំអត់ទាន់សម្ដែងអឺតាអារម្មណ៍ភ័យនឹងតាំងពីកូនចាគឺភ័យហើយមានអារម្មណ៍ខ្លាចប្រពន្ធគេមកមកចាប់បានតែពេលអារម្មណ៍ហ្នឹងគឺចាប់បានហើយហើយហើយមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលបងនាតបើកស្ទាបមកឃើញពងអោបគ្នាភ័យភ័យខ្លាំងភ័យដែរចាភ័យចុះគិតមើលក្នុងផ្ទះគេហើយប្រពន្ធគេបើកស្ទាបមកតែនៅតែហ៊ានមកតែនៅតែហ៊ានចំណុចហ្នឹងគឺឆ្ងល់ខ្លាំងភ័យតែនៅហ៊ានមកអឺមែនទេដោយសារតែប្តីគាត់ហ្នឹងប្រថាប្រពន្ធទៅពេទ្យហើយអឺគេអត់នៅផ្ទះហីអញ្ចឹងដល់គ្នាបានអូចាំមកដល់មនុស្សបណ្ដាលឲ្យយើងមិននិយាយដីយ៉ាចាចាគេនោះក៏គេមិនហ៊ានថ្នាក់នោះដែរចាប៉ាចាអូនឯងកុំភ័យបងអ្នកអះអាងបងពលាបងបងទៅដេកប៉ែតអូនហ្នឹងហើយបងទៅដោះស្រាយហ្នឹងហើយបាយអាចទៀតបងបារម្ភមកចោលទៅអរិយបុរចាធម្មតាផាយទៅពួតតែនៅក្នុងសាច់រឿងក៏មាននិយាយដែរមានថានិយាយថាប្រពន្ធចេះប្រពន្ធចោះទៅដើម្បីឲ្យខាងស្រីហ្នឹងគាត់បាក់មកខាងចង់បានគេសិនចាចោទថាប្រពន្ធចេះប្រពន្ធចោះអញ្ចឹងណាថាប្រពន្ធអត់ល្អថាប្រពន្ធអីអញ្ចឹងទៅតែខាងស្រីហ្នឹងក៏ខ្លាំងណាខ្លាំងខ្លាំងចាតែដែរបាយបយនេះអត់ដែរណាអត់ទេបងបាយបាយបយអូដែរណាទេចាដល់មកគេឲ្យមកដល់ប្រពន្ធគេឲ្យរឿងមានចុលៃនោះឌឺឲ្យប្រពន្ធគេទៀតណាអូយចាសាមកមកមកនឹងគឺមានន័យតែម្ដងយប់នឹងចាចានឹងសំណាងប៉ះចាំប្រពន្ធស្លូតប៉ះចាំប្រពន្ធខាច់អត់ទេបើសិនជាប៉ះចាំនេះទៅក្រៅឆាក់វិញអត់អត់ហួរអត់ហួរហើយបងឃើញថាបងស្លូតហ៎បងស្លូតបងស្លូតខ្លាំង
ចាយើងដឹងហើយថាសម្រាប់គេហៅថាមនុស្សទី3នៅក្នុងចង្កោបស្នេហារបស់មនុស្សពីរបស់របស់បុគ្គលទាំងពីរគឺជាមនុស្សទី3គឺជាមនុស្សម្នាក់ដែលគេហៅថាអាក្រក់ដែលមកបំបីស្នេហាគេដែលមកឆ្កឹះឆ្កែគេបែកគ្នាហើយក៏ជាមនុស្សម្នាក់ដែលគេស្អប់គេហៅថាធីមប្រពន្ធចុងដែលលឺពាក្យធីមប្រពន្ធដើមប្រពន្ធចុងអត់ទេបងនិយាយតែបរិការនេះធីមប្រពន្ធដើមធីមប្រពន្ធដើមពាក្យអានគ្នាធីមប្រពន្ធចុងបងជំរុញតាមបាត់តាបងខ្ញុំសុំកាត់ក្នុងសាច់រឿងហ្នឹងបើសិនជាខាងប្រុសអត់ព្រមនិយាយរបៀបថាប្រពន្ធមិនមិនឲ្យទុនចិត្តឲ្យទុនឲ្យម្នាក់ស្រីហ្នឹងទុនចិត្តទេក៏ចាដែរតែដល់សាច់តែខាងប្រុសឯងចឹងមកខាងប្រុសខាងប្រុសអូចាទាំងសងខាងខាងប្រុសយើងបើកដៃឲ្យដែរឲ្យបើកដៃគឺទៅក្នុងគ្រួសារគេដូចពាក្យថាជាគឺគេណាធ្វើជាហើយបើសិនជាយើងមិនទៅទុំស្គរហ្នឹងទេមិនលឺហ្នឹងហើយស្គរឬក៏ស្គរហ្នឹងចាតែយើងអ្នកទៅទុំវាឲ្យលឺដែរទៅពេលស្នេហ៍បែកញ៉ៃខាងនេះអើយប្រពន្ធដែរប្រពន្ធតាមបែកញ៉ៃយើងប្តីប្រពន្ធហ្នឹងចាអស់ប្រពន្ធទៅការពារប្តីហ៎ការប្តីទៅមិនអត់មកពីខាងស្រីជាមកការពីតែការពីតែស្រីខូចដែរបើសិនជាប្តីមិនអូមិនបានដែរគេទេគេក៏មិនចង់អួតឈាមតាមជាអីចាចង់សួរជូលីថាបើសិនជាជូលីដឹងថាតួអង្គដែលតារាប្តីគេនេះគឺជាតួអង្គមិនល្អហើយបានជិះរើសសម្ដែងជាតួអង្គនឹងទៀតស្រីខ្លួនឯងផ្ទាល់ណាហេតុអីទៅសម្រាប់ខ្ញុំខ្ញុំចង់ស្គាល់ពីអារម្មណ៍ចង់ស្គាល់ពីអារម្មណ៍ហ្នឹងចង់ស្គាល់ពីអារម្មណ៍ហ្នឹងចង់ដើរតួជារឿងហ្នឹងហើយមុខខ្ញុំស៊ីនឹងរឿងហ្នឥឡូវសុំធ្វើទឹកមុខឡៃលក្ខណៈថាពេលហ្នឹងដូចជាដូចជាមានវគ្គឌឺបងឯងឯងកន្លែងហ្នឹងឯងឌឺឌឺឡៃបាត់ហើយចាឥឡូវសុំធ្វើទឹកមុខនឹងតិចមើលនិយាយផ្អែមតែភ្នែកហ្នឹងខ្ញុំដូចជាឃើញសុំតសុំតចាឥឡូវខ្ញុំប្រាប់ឲ្យតាសម្រួលអារម្មណ៍តា1 2 3អូយអឺចាកាប់ផ្នែកហើយមកទៀតនោះលក្ខណៈថាអូយពុះពលមកណាពុះពលមកតែប៉ះនៅក្រៅ slot ហើយខាងគួយស្រឡាញ់ឌឺដឹងតែប្តីហ្នឹងគាត់តែថត selfie ទេគាត់តែប្អួតទេហ្នឹងមកឌឺគេថាមកទៅមានសុភមង្គលណាស់ណោះលវិនអញ្ចឹងវាផាននិយាយយករឿងគេមកនិយាយនេះទៅប្រែប៉ុនគេសោះហ្នឹងចាប៉ះទី3ហ្នឹងមកអ្នកទី3មានចិត្តលឹកប្តីគេហ្នឹងមិនមានចិត្តទេយកមកយកតែម្ដងអត់ចាំជ្រើទេគេយកតែម្ដងចាហើយឥឡូវនៅពេលដែលបានសំដីហើយគឺយកអារម្មណ៍អ្នកទី3ហើយនៅយល់ហើយអារម្មណ៍មិនដែរអ្នកទី3គេហ្នឹងអារម្មណ៍របៀបចេញមកម្នាក់ស្រីនឹងខូកខើខូកខើហើយល្បិចច្រើនអីចឹងចាអញ្ចឹងយើងខ្ញុំបើឧទាហរណ៍ខ្ញុំមានប្តីទៅខ្ញុំយល់អារម្មណ៍មនុស្សទី3នឹងអូអូអញ្ចឹងត្រូវទៅរីបងអញ្ចឹងចាបងចង់រំទុំរំទុំសុភីបងបធាបអូនតាដាំបបោចុះអូយចាធ្វើបាល់ទេបងមកមួយទឹកបាយមានតែក្នុងរឿងឯងបងប្រហែលតែបើសិនជានៅខាងក្រៅគាត់ស្រឡាញ់ខ្លាំងពេកការប៉ិតក៏មានអញ្ចឹងមានបើសិនជាគ្មានការប៉ិតទេក៏យើងមិនអាយលើកយកមកសំដែងចាចាចាអញ្ចឹងនេះគឺជាគេហៅថាអារម្មណ៍ដែលជូលីដឹងថាអារម្មណ៍ទី3គឺលក្ខណៈថាពិបាកខ្លាំងមែនទែនតែម្ដងល្បិចច្រើនពុះពលហើយជាពិសេសនោះគឺរកវិធីចង់យករបស់គេឲ្យបានចាហើយសម្រាប់ជូលីផងដែរថាតើពេលដែលសម្ដែងជាអ្នកទី3គេអញ្ចឹងទៅមានផលលំបាកដែរឬទេចាពេលដែលសម្ដែងអញ្ចឹងណាជួបផលលំបាកកន្លែងណាខ្លះឈុតណាដែលពិបាកជាងគេដែរអញ្ចឹងទៅនិយាយទៅពិបាកបងពិបាកអាឈុតនៅខែលើគេនិយាយមកនៅលើខែនិយាយទៅបបាក់ហ្មងអត់ធ្លាប់សំដែងបែបហ្នឹងឯងចាលើកទី1របស់ខ្ញុំហ្មង
និយាយទៅខ្ញុំធ្លាប់តែសំដែងតួកាចតែតួកាចតារ៉ាំរបស់គេតែតួឯងអត់ព្រមយកនៅក្នុងរឿងភ្លើងតែរឿងនេះសំទោសហាច់ដែរតែគេឲ្យតែគេយកចាអញ្ចឹងខ្ញុំអត់ដែរជួបអារម្មណ៍នឹងហើយខ្ញុំពិបាកធ្វើប៉ុន្តែខ្ញុំនៅតែព្យាយាមធ្វើដោយសារអី director ខ្ញុំគាត់ចេមិនហើយចេចង់ឲ្យខ្ញុំសំដែងត្រូវអូតើកាចខ្លាំងណាស់គាត់ថាកាចនេះគឺគាត់ខ្ញុំតើតែអញ្ចឹងមែនទេអូបងមិនដឹងបងបាច់បងនេះនឹងឡូវអាសាបយោឡាអូនគាត់ពិបាកចាប់បានបន្តិចខ្ញុំពិបាកចាប់បានចាគាត់director គាត់ហ្នឹងគាត់ប្រាប់គ្រប់សពបែបយ៉ាងដើម្បីឲ្យគាត់បានយល់អញ្ចឹងតែខាងបងបណ្ដាគាត់រៀងអៀនទៀតដល់ពេលអញ្ចឹងហើយម្យ៉ាងយកទៀតអញ្ចឹងក្នុងការបយោគឺមានតែការលឿនបន្តិចចាបើតាមបើនេះទៅបើតាមខ្ញុំអត់មាន director ហ្នឹងគឺខ្ញុំសម្ដែងបានទេគាត់គាត់តាំងពីខ្ញុំចូលសម្ដែងរហូតនិយាយទៅនិយាយកន្លែងណាដែលខ្ញុំខុសគាត់នៅតែនិយាយឡើយជាការប៉ັດគាត់កែប្រាយើងថាជាទើបតួអង្គដែរល្អអត់ខ្ចោះបានមិនអត់ខ្ចោះបានវាថាសម្ដែងបានឲ្យគេមើលទៅឃើញចូលតួហ្នឹងក៏ដោយសារគាត់ដែរអូគាត់បញ្យល់ច្រើនចាហើយខ្ញុំសប្បាយចិត្តឲ្យតែពេលគាត់ចាញ់មកអឺមានអញ្ចឹងណាណោះចាតែគេទៅលីឡំជាមួយនឹងលេងសោតអីចឹងអូចាចូលតួអីចឹងណាចាចង់ថតរឿងបន្តទៀតទេចង់អាចផ្ញើទៅតាមគាត់បានចានឹងថតរឿងថ្មីមួយទៀតអូថតដែរជាតួអង្គយ៉ាងម៉េចដែរសូមបញ្ជាក់តិចបានតដែរទៀតទេណោះចាមានមុខតាទៀងតួអង្គយករបស់គេអូយបងកំណត់ដៃឲ្យគេចាប់មកសម្រាប់ការសម្ដែងរបស់យើងមានទេពកោសលហើយចាបងតែទៅលើមុខទឹកមុខទៀតមុខ reaction អីអីមកគឺសំពីតួអង្គបែបហ្នឹងហ្មងចាគាត់ថានឹងចាប់យកតួអង្គហ្នឹងរហូតដល់ណាណាគាត់ឬក៏យ៉ាងណាដែរខ្ញុំគិតថាចង់ធ្វើតួ slot ម្ដងមិនចឹងហើយតួហ្នឹងដើម្បីឲ្យសារតួអង្គបាក់បែបហ្នឹងយល់ប៉ុន្តែយើងនៅក្រៅយើង slot ចឹងចង់ធ្វើតួ slot តែចង់ផ្លាស់បដូរដែរចាចង់ផ្លាស់បដូរតែម្ដងពីរបានតែក្រុមនឹងកាចទាំងអស់អូចាតែឡើយកាចបន្តទៀតសិនចាចាចាអញ្ចឹងនេះគឺជាកិច្ចសម្ភារយ៉ាងពិសេសសម្រាប់ខ្ញុំរួមជាមួយនឹងតួអង្គសំខាន់ទាំងបីនោះក្នុងរឿងកញ្ចក់សុភមង្គលផងដែរចាឥឡូវនេះគឺយើងក៏គេហៅថាសួរសំណួរយ៉ាងច្រើនផងដែរចាសម្រាប់ចម្លើយដល់ប៉ិតប្រកាសក៏ដូចជាពីយើងទាំងមូលនឹងធ្វើការចាក់បញ្ចាំងនៅក្នុងយុគនេះតតែម្ដងគឺ7មេសា2019នៅវេលាម៉ោង8ដល់ម៉ោង9យប់ផងដែរនៅលើកញ្ចក់ទូរទស្សន៍ Bayon TV ចាឥឡូវនេះតើចុះហើយតើសម្រាប់បញ្ញាទឹកបងនាងចាខ្ញុំចង់បងបញ្ញាទាំងបីញ៉ាំទឹកបីនាងចាបងវរានិងជូលីមានពីអ្វីដើម្បីជាការអរគុណទៅកាន់ fan ក៏ដូចជាឲ្យពួកគាត់អង្គទស្សនាជាមួយនឹងភាពយន្តរបស់យើងផងដែរចាចាអរគុណមែនតើស្រីសាឌីអរគុណចាបងអរគុណមែនតើសម្រាប់ប្រិមត្តទាំងអស់ក៏ដូចជា fan ទាំងអស់ដែលបានគ្រប់គ្រងនៅចាសាច់រឿងចាដែលផ្លាស់ដោយសាស្ត្រាហ្វៀមចាជាមួយនឹងសាច់រឿងខ្លីមួយនេះចាគឺឆ្លប់បញ្ចាំងច្រើនមែនតើតកតងទៅនឹងជីវិតនៅក្នុងសង្គមរបស់មនុស្សស្រីចាជាបងមរតមួយចំនួនទូចដែលគាត់តែងតែបង្ហាញដូចដែលយើងបានបង្ហាញអញ្ចឹងចាចាសូមជាសារនេះចាជូនទៅដល់បងមិត្តស្រីទាំងអស់ដែលគាត់គ្មានដំណោះស្រាយចាពិបាកបង្ហាញជូនទៅដល់អ្នកដែលជួយវិញខ្លួនគឺអាចទស្សនារឿងនេះហើយអាចយកនិងអាចមានដូចថាមានផ្លូវជ្រើសរើសសម្រាប់ជីវិតរបស់ខ្លួនឯងដោយចាមានការជ្រើសរើសគេហៅថាអ្នកខ្លះគាត់ឈានដល់ការ
គិតច្រើនគេហៅថា depression ណា depression អាចគិតខ្លីកថាបានដែរចាចាអញ្ចឹងយើងគួរតែជ្រើសរើសនៅជីវិតដែលល្អប្រសើរសម្រាប់ខ្លួនឯងចាសម្រាប់សង្គមដែលយើងគិតថាចង់បានគ្រួសារបែបណាចង់បានសេចក្តីបែបណាចង់ការចង់បានការយល់ចិត្តរបៀបណាចាគួរតែជ្រើសរើសយកផ្លូវមួយនឹងឲ្យបានច្បាស់លាស់ចាមួយនេះគឺជីវិតមួយដ៏សំខាន់កុំធ្វើឲ្យជីវិតរបស់ខ្លួនឯងមួយជីវិតពេញហ្នឹងណាជារឿងຕົកសាអួររហូតចាចាអរគុណច្រើនមែនតើសម្រាប់ការតាមដានទស្សនាកុំភ្លេចចូលរួមទស្សនានៅវេលាយប់នេះចារយៈពេល1ម៉ោងពីម៉ោង8រហូតដល់ម៉ោង9ចាអរគុណចាអរគុណចាជិះបន្តចាបងបារ៉ាផងដែរខ្ញុំបាទសូមអរគុណបន្តហ្វេនហ្វេនដែលធ្លាប់នឹងតែគ្រប់គ្រងនៅគ្រប់កាលរបស់ខ្ញុំចាបងមកហើយនៅក្នុងរឿងនេះដែរខ្ញុំសូមញ៉ាំតាសម្រាប់បងបងនៅជីវិតរបស់ដែលមានចិត្តធ្លាប់ខូនក្បត់ប្រពន្ធគឺតិចក្តីច្រើនក្តីហ្នឹងសូមអាចយើងមានពេលយើងអាចចូលទស្សនានៅរឿងនេះដើម្បីឲ្យដឹងថាការសំដែងដើម្បីវិញ្ញាណវិចាំងពីអ្វីដែលយើងបានធ្វើខុសឬក៏លើលោកទៅប្រពន្ធចាខ្ញុំចង់ផ្ញើជាសារពេញទួលហ្នឹងទៅដល់បងបងដែលជាបរិបទនៃជីវិតស្វាមីទាំងអស់ហើយក៏សូមអរគុណទៅដល់អ្នកដែលតាមដានទស្សនាហើយក៏ដូចជាការផ្ញើជាខមមិនទោះបីជាជេឬក៏ជាការគាំទ្រជាការអ្វីគ្រប់យ៉ាងគឺសូមអរគុណមកពូទីតាំងយើងជាការសម្ដែងជាងទៅចាជាការសម្ដែងតែប៉ុណ្ណោះហើយគឺគាត់ត្រូវតែបញ្ចេញជាមតិយោបល់ជាងនេះហើយបាទគឺមានតែពាក្យថាសូមអរគុណសូមអរគុណចាជួយអាចជលីវិញចាចាសូមអរគុណដល់អកូនណាគេមកគេមកឈួយសានីអត់ចាអកូនជំរាបលាទៅវិញចាខ្ញុំចាំថាពេកចាអូជលីសម្រាប់មកនឹងឯងខ្ញុំសូមផ្ដាំទៅដល់មនុស្សទី3ដែរគាត់ជាឆែតលើគ្រួសារគេមកចាហ៎មើលអត់ឈប់ទេគាត់កាត់បន្ថយសិនមកអូជូលីខោយខាងឯងកាត់បន្ថយនឹងឈប់ខោគ្នាខោគ្នានិយាយទៅឈប់និយាយទៅឈប់ក៏បានដែរតែយកហ្នឹងគឺកាត់បន្ថយកុំខ្លាំងពេកខ្លាំងពេកចឹងតែយើងមានបើឬក៏មិនខ្លាំងលាក់លាក់អើយើងទៅចឹងទៅថាធាវច្រឡំចាយ៉ាងមិនដែរបើតោះខ្ញុំចង់ឲ្យគាត់បើដឹងថាគេមានគ្រួសារហើយយើងគួរតែដកខ្លួនចេញកុំឲ្យគ្រួសារគេបែកបាក់គ្នាដោយសារតែយើងម្នាក់ឯងហ្នឹងណាអញ្ចឹងហើយក៏សូមដាំទៅបងបងប្រុសប្រុសដែលគាត់តែងតែក្បត់ចិត្តភយាចិត្តភយាឬក៏ធ្វើបាបចិត្តភយាអីហ្នឹងកាត់បន្ថយខ្លះទៅយើងមើលរឿងហ្នឹងយើងដឹងឲ្យថាអារម្មណ៍មនុស្សស្អីពេលដែលជួបមនុស្សហ្នឹងគឺមានអារម្មណ៍បែកមិនឈឺចាក់បែកមិនសំបីក្នុងប្រគុនក៏លើកលែងតែគឺយំចាំសំបីខ្ញុំសំដែងទៅហ្នឹងក៏ខ្ញុំមានអារម្មណ៍ថាខ្ញុំតួស្រីហ្នឹងខ្លាំងមានដែរយំហ៎ចាមានណៃយំតាមងាតអត់យំខ្ញុំយំខ្ញុំគាត់ឃើញគាត់ពេលដែលគាត់បើកនេះមកមានអារម្មណ៍ថាអឺអឺអ្នកស្រីទៅបាបខ្លាំងហើយចារបៀបធ្វើម៉េចអាណិតដែរអាណិតដែរបើតែធ្វើម៉េចចាជីតួអូយណោចូលលីអត់ចូលលីអត់សូវអត់សូវចាចាអានេះគ្នាចង់និយាយពីអារម្មណ៍អ្នកទី3ចាអ្នកទី3ធ្វើម៉េចចង់បានចាអូខេចាអរគុណអរគុណទាំងអស់គ្នាសម្រាប់ការទស្សនាអញ្ចឹងយប់ហ្នឹងកុំភ្លេចណារងចាំមើលទស្សនាខ្សែភាពយន្តកញ្ចក់សុភមង្គលទាំងអស់គ្នាអូខេអរគុណច្រើនបាយចាអរគុណមែនតើសម្រាប់ការផ្ដល់ជាកិត្តិយសសម្រាប់បងលីបងអរ៉ានិងជូលីផងដែរចាចំពោះឲ្យកាន់តែល្បីល្បាញហើយរឿងនេះគឺមានការគ្រប់គ្រងខាងផងដែរចាអរគុណព្រមមកទស្សនាជាទីមេត
្រីសម្រាប់រឿងកញ្ចក់សុភមង្គលចានឹងមានការចាក់ផ្សាយលើកញ្ចក់ទូរទស្សន៍បាយ័ន TV នៅវេលាម៉ោង 8:00 និងដល់ម៉ោង 9:00 យប់ចានៅថ្ងៃនេះផ្ទាល់តែម្ដងកុំភ្លេចណាមានតែ1ម៉ោងទេកុំឲ្យខកខាននៃភាពយន្តដែលកំពុងតែបានមានការគ្រប់គ្រងខ្លាំងក៏ដូចជាមានការឆ្លប់មិនចាំងអំពីជីវិតពិតរបស់ក្រុមគ្រួសារនីមួយនីមួយដែលក៏កំពុងតែជួបជាមួយនឹងបញ្ហាគេហៅថាមានអ្នកទី3ចូលមកជួយឆ្លែកផងដែរអរគុណច្រើនមែនតើសង្ឃឹមថានឹងបានជួបគ្នានៅក្នុងសប្តាហ៍ក្រោយទៀតផងដែរក្រៅពីនេះពីកម្មវិធីរបស់យើងក៏សូមអរគុណសូមគោរពលា Yeah. Ôi, nhưng mà cái ăn kiểu bó Cô có màu ấy không? Không có.